ឿប្រកបដោយបញ្ញានឹងត្រូវមានហេតុមានផលបើជឿអត់បញ្ញានឹងខាតជឿអញ្ចឹងច្រើនតែទឹកភ្នែកចង់ក្រោយសតិទាំង4នោះទី1ជឿនៅកម្មកម្មសតិជឿនៅកម្មហើយវិបាកសតិជឿនៅផលនឹងធ្វើសេចក្តីរំគាយខ្លីខ្លីនឹងលើករឿងជាឧទាហរណ៍ជឿនៅកម្មជឿយ៉ាងម៉េចមនុស្សលោកទាំងអស់តើតមានសធាបានធ្វើបន់កើតគេថាអីចេះអ្នកដែលមិនមានសធាគេថាវាគ្មានខ្មោចគ្មានទេវតាគ្មានរូបគ្មានប្រែតអីទេគេប្រឌិតឡើងទេគេចេះតែភូតគេចេះតែសរសេរកពីភូតរហូតអ្នកខ្លះថាបត្រៃ3ដកហ្នឹងក៏គេសរសេរដែរត្រូវមិនខុសទេញោមត្រូវគេសរសេរមែនបត្រៃ3ដកពីព្រោះគេខ្លាចភ្លេចបានគេសរសេរបត្រៃ3ដកហ្នឹងគឺធម៌ព្រះអង្គសម្ដែងហើយពីដើមគេស្ដាប់តន់ហ្នឹងគេចេះគេចាំមកប៉ុន្តែដល់ដល់ព្រះអង្គព្រះនិព្វានបាត់ទៅលោកលោកចាំហ្នឹងពិចារណាថាមុខតែភ្លេចណាអនាគតទៅឲ្យក្មេងក្រោយគេចេះគេដឹងផងបានគេសរសេរទុកមកជាបល័យសតហើយបានយើងបកប្រែហើយចេះហើយអ្នកខ្លះគេថាអត់អត់មានជាតិមុខអត់មានជាតិក្រោយទេហើយគ្មានភពថ្មីទេញោមកលែកមើលលើមេឃឃើញតែផ្កាយព្រោងព្រាតនឹងវាមានតែផែនដីយើងឬក៏អីថាមានគ្រប់កលែងបើមានគ្រប់កលែងបើមានគេក៏មិនត្រូវតែមានយើងបើមានយើងក៏មិនត្រូវតែមានគេបើចង់ចាំបាច់មានកំណើតគោកំណើតកបីកំណើតឆ្កែឆ្មាទៅអីមានតែមនុស្សទៅថារឿងទាំងអស់មិនមែនយើងជាអ្នកបញ្ជាទេកម្មនឹងឯងអ្នកបញ្ជាកម្មកម្មនឹងកម្មាំងសតិវិភាចតិយតិទាំងឲ្យណបណៃតតាយៈកម្មនឹងវាចាត់ចែងដាក់នឹងអាម៉េចអីអាម៉េចចឹងបានអ្នកសិក្សាអ្នកប្រាជ្ញស្រាវជ្រាវគេធ្វើតាមមនុស្សនឹងតើមើលញោមមើលមានតាំងពីកំពង់ខ្យល់កំពង់ទាំងហើមកំពង់អាហារអរិយរបត់ឈាមរបៀបមិនដកខ្យល់របៀបមិនបំលែងអាហាររបៀបមិនចេះរស់បានគេឆ្នៃធ្វើជាគ្រឿងម៉ាស៊ីនគ្រឿងអីឆ្នៃតាមមនុស្សឲ្យទាំងអស់អញ្ចឹងគេយកមនុស្សទៅសិក្សាស្រាវជ្រាវជន់ណាពួកគេរៀបមនុស្សនឹងត្រូវម៉េចនឹងឲ្យកម្មដែលវារៀបមកហើយចេះអ្នកខ្លះទៀតគេថាអត់មានកំណើតដតីទៀតអត់មានជាតិថ្មីទេឆ្លាប់ទៅគ្មានទេបើយើងនិយាយថាគ្មានជាតិថ្មីក្រែងតែគ្មានថ្ងៃស្អែកចេះត្រង់ថាជាតិថ្មីយើងថាគ្មានយើងថាថ្ងៃស្អែកក៏មានដែរទៅមានថ្ងៃហ្នឹងត្រូវតែមានថ្ងៃស្អែកយើងអត់ប្រកែកទេពេលវេលាវាអ្នកកំណត់ហើយបើយើងគិតមើលថ្ងៃនេះមានម្សិលមិញមានអត់ម្សិលមិញមានហើយបើម្សិលមិញមានថ្ងៃម្សិលមួយថ្ងៃមានអត់មានហើយចុះស្អែកមានណាមានអើបើអញ្ចឹងអាទឹកនេះមានអាទឹកមុនមានដែរអត់ថាមានចុះអាទឹកក្រោយក៏មានដែរអើចុះបើខែនេះមានខែមុនមានដែរមានអើចុះខែក្រោយមានដែរមានអើអើចុះឆ្នាំបើឆ្នាំនេះមានឆ្នាំមុនមានដែរមានឆ្នាំក្រោយមានដែរមានបើពីតូចដេញដេញទៅផុតពីខែទៅឆ្នាំផុតពីឆ្នាំទៅជាតិនឹងហើយហើយបើជាតិនឹងមានដែរមានវាត្រូវតែមានជាតិមុនដែរហើយបើជាតិមុនមានវាត្រូវតែមានជាតិក្រោយហើយបើយើងថាគ្មានជាតិក្រោយទេក្រែងតែអត់មានឆ្នាំក្រោយដែរតែចេះខ្ញុំបើ100មាន200ក៏មាន300ក៏មានបើ10000មាន30000ក៏មាន40000ក៏មានអញ្ចឹងមកលានមាន3លាន4លានក៏មានដែរហើយបើសិនជា3 4លានគ្មានក៏3 400អត់មានណាពីព្រោះរូបមន្តធម្មជាតិវាប្រព្រឹត្តទៅអញ្ចឹងនឹងហើយគេហៅថាថាកម្មអ្នកវិចាត់ចែងយើងធ្វើអំពើបែបណាត្រូវទៅទទួលបែបនោះខ្លះគេថាអត់មានជាតិថ្មីទេហើយចុះមនុស្សដឹងជាតិមកកណោនោះអូមានខ្លះគេបកស្រាយជាសភៅបោះចាញ់ផ្សាយទៀតទ្រឹស្ដីគេគឺចង់តែប្រឆាំងនឹងហ្មងបើតាមអាត្មាមើលគេថា
មនុស្សដឹងជាតិនឹងតាមពិតអារម្មណ៍ម្ដាយទេអ្នកណាម្នាក់ស្លាប់ទៅម្ដាយមកជួយបន់សពនឹងទៅមើលឃើញព្រឹត្តិការណ៍នឹងទៅបញ្ជូនអារម្មណ៍ទៅឲ្យកូនក្នុងផ្ទៃបានកូនឡើងកូនកើតឡើងមកបញ្ចេះនិយាយបានគេថាខ្ញុំស្លាប់ទៅអញ្ចេះគេដាក់មឈូអញ្ចេះតែងទៅអញ្ចេះនឹងតាមពិតម្ដាយអ្នកទៅឃើញអាគេបកស្រាយនឹងសំរុំរបស់គេប៉ុន្តែអ្នកខ្លះទៀតឯណោះម្ដាយមិនបានទៅឃើញផងអើអានឹងកាន់តែច្រើនណាអាត្មាមានតង្កូនសិស្សអាត្មាក៏ដឹងជាតិប្អូនអាត្មាក៏ដឹងជាតិចុះកសែតទស្សនាបដីដឹងជាតិដែលកូននឹងជាតិមុននៅកំពង់ចាមជាតិនេះមកកើតនៅព្រៃវែងម្ដាយមិនដែលស្គាល់កំពង់ចាមផងមើលម្ដាយបញ្ជូនអារម្មណ៍តាមណាទៅនាំម្ដាយទៅដល់អាផ្ទះខ្លួនឯងជាតិមុនឆ្លោយត្រូវទាំងអស់របស់អីក៏ស្គាល់ឈ្មោះអីក៏ស្គាល់ជំនវិញនោះហ៎អញអ្នកខ្លះកើតនៅស្រុកនេះជាតិមុននៅស្រុកនោះដែលម្ដាយមិនបានទៅចូលរួមបន់ផងហើយមិនក៏គេដឹងដែរនោះនឹងបញ្ជូនអារម្មណ៍មកម៉េចអត់មានចម្លើយបើអញ្ចឹងគេខំលើកឡើងនឹងមកតែពីចង់បដិសេធមិនឲ្យយើងជឿនឹងឯងមកពីគំនិតគេនឹងអត់មានសទ្ធាគេបង្ហាញឲ្យយើងដឹងថាគេនឹងអត់មានសទ្ធាទេគេអត់ចេះទេហាមួយទៀតយើងចង់និយាយពីរឿងផលកម្មផលកម្មណានាលុបភ្លើងនៅក្នុងក្តៅអត់មានអ្នកណាទទួលជំនួសទេបើយាយកោហូបបាយមិនដែលតាកោអ្នកតាខអ្នកឆ្អែតទេយាយនឹងហូបបាយយាយនឹងអ្នកឆ្អែតយើងអ្នកធ្វើយើងអ្នកទទួលនឹងហើយយើងជឿអញ្ចឹងមនុស្សយើងរាល់ថ្ងៃបើសិនជាយើងមិនជឿថាលោកខាងមុខពេលខាងមុខទេយើងជឿតែត្រឹមបច្ចុប្បន្នក៏បានដែរគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ឧបមាថានៅក្នុងរោងបនចេះតាពះញៀវគ្រប់អោនលំទោនជូនបាយជូនទឹកជូននំចំណីស្វាគមន៍ជាយ៉ាងបាត់ញៀវអញ្ចឹងទៅបើយើងជូនដល់ភៀវអញ្ចឹងទៅគេតតើភ្លាមអើកូនណាហ្នឹងហើយក៏ចេះម្ល៉េះកូនណាគេឲ្យក៏ចេះម្ល៉េះមានពូជមានពងអង្គរល្អគេតសើសុខបែបសុខយ៉ាងញញុំគាត់គេតសើអញ្ចឹងឃើញគេឈ្មោះល្អឲ្យផលភ្លាមហើយបើយើងធ្វើមិនស្រួលទេដេញវាយគេក្នុងរោងហ្នឹងយកបំណងដើរវាយយាយយាយមកទ្រុះឥឡូវមកបំគេនិយាយដើមពេញភូមិហើយបំពលីគេមកចាប់រងទឹកតោកភ្លាមអញ្ចឹងបានន័យថាណាធ្វើនៅក្នុងទទួលភ្លាមធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ខ្លួនឯងយើងអ្នកលុកភ្លើងយើងអ្នកក្តៅអត់មានណាក្តៅជំនួសនេះជាកម្មមួយញោមណាទី2វិបាកសទ្ធាជឿនៅផលរបស់កម្មល្អអាក្រក់សខ្មៅតុកតុកដែលយើងបានបច្ចុប្បន្នគឺអាស្រ័យផលដែលយើងធ្វើពីមុនពាក់ព័ន្ធនឹងរឿងនេះញោមកលែកមើលក្នុងរោងមនុស្សប្រមាណអ្នកមុខអត់មានដូចគ្នាតរតោះហើយបើមុខអត់ដូចគ្នាអញ្ចឹងសង្ឃឹមអីទៅមកពីអីទៅថាមកពីកម្មនឹងវាចាត់ចែងបែងចែកអ្នកណាធ្វើយ៉ាងណាត្រូវទទួលផលយ៉ាងនោះយើងទាំងអស់គ្នានឹងប្រៀបដូចទួលលខោនសម្ដែងក្នុងរោងអីចឹងទួលលខោនសម្ដែងក្នុងរោងគេដឹងថាអ្នកនេះតទៅត្រូវស្លាប់អ្នកនេះត្រូវឈ្នះអ្នកនេះត្រូវចាញ់ហើយបើអញ្ចឹងទៅកាលណាគេដឹងច្បាស់អីចឹងទៅអានឹងយើងសម្ដែងទៅតាមនឹងស្រួលញោមអត់អីទេអើហើយដល់ទៅពេលនេះយើងអត់ដឹងខ្លួនមុនក៏ដោយក៏ប៉ុន្តែដល់ពេលតាណានោះវាត្រូវតែចាត់ចែងត្រូវជួបត្រូវស្លាប់ត្រូវព្រាត់យើងរាល់ថ្ងៃហ្នឹងអញ្ចឹងយើងមិនដឹងមែនប៉ុន្តែតំណាលកម្មហ្នឹងគេដឹងមុនអស់ហើយហេតុហ្នឹងបានគេនិយាយប្រពុតត្រូវគេថាព្រះអង្គហ្នឹងមុខក៏បានប្រាជ្ញាប្រពុតនេះមុខតែបានកើតទៅចេះទៅចុះហ្នឹងមកពីវាមានច្បាប់កម្មហ្នឹងមុនរួចត្រាច់ទៅហើយ
អញ្ចឹងបានជាក្នុងលទ្ធិព្រាហ្មណ៍គេថាព្រហ្មលិខិតគេសរសេរទុកនៅបាតដៃតែគេបើបាតដៃមនុស្សទាំងអស់អត់ដូចគ្នាទេមកពីអីមកតែពីជីវប្រវត្តិរបស់យើងម្នាក់ម្នាក់ហ្នឹងគេសរសេរទុកនៅក្នុងបាតដៃរួចស្រេចទៅហើយបើអញ្ចឹងគេមើលតែបាតដៃហ្នឹងដឹងថានេះមិនមែនពុទ្ធសាសនាទេគេថាហ្នឹងហើយអីចឹងយើងជួបយើងព្រាត់យើងទុកមកពីបាបកម្មយើងធ្វើពីមុនណាញោមចាំតែនឹងឲ្យច្បាស់បើដឹងតែបាបកម្មពីមុនហើយកុំឲ្យចោតប្រកាន់តែទេធ្វើគុណបានទោសធ្វើបុណ្យបានបាបមានអ្នកខ្លះទៅបុណ្យទៅមកវិញជិះម៉ូតូជិះឡានគ្រោះថ្នាក់ទៅវាចោតប្រកាន់តែមកពីបុណ្យហ្នឹងបានជាឯងនឹងគ្រោះថ្នាក់អ្នកខ្លះទៀតទៅដើរទៅបុណ្យហ្នឹងប្រាប់តែមានបញ្ហាខូចកង់ខូចម៉ូតូទៅតោះគ្នាឆ្លោះគ្នាតាមណោពីទៅបុណ្យហ្នឹងបានជាមានតំណោះអីចឹងចោតប្រកាន់ទៅធ្វើបុណ្យបានបាបអ្នកខ្លះទៅខំមកជួយគេទៅប្រាប់តែដល់គេមិនតងគុណគេមិនដឹងគុណគេធ្វើបាបទៅវិញទៅអាហ្នឹងតាំងខ្លួនឯងថាអើធ្វើគុណបានតោះឯងខំធ្វើល្អបានផលអាក្រក់តាមពិតមិនមែនធ្វើគុណបានទោសមិនមែនធ្វើល្អបានអាក្រក់ទេធ្វើល្អត្រូវតែបានល្អធ្វើបុណ្យត្រូវតែបានបុណ្យប៉ុន្តែផលបាបរបស់យើងពីមុនមកទេញោមឧបាសកម្នាក់គាត់អង្គុយស្ដាប់ធម៌ស្ដាប់មកយប់ទល់ភ្លឺប្រាប់តែគាត់រៀបចេញដំណើរទៅផ្ទះពេលព្រឹកភ្លឺស្រាងស្រាងចេញទៅលុបមុខនៅខាងកើតវត្តត្រាស់ទឹកដូចវត្តត្រីស្លាយើងអញ្ចឹងឧបមាអញ្ចឹងព្រះស្រាប់តែគេដេញចោលលួចទ្រពគេពីភូមិមកញោមដេញប៉ាត់ញាត់ប៉ាត់ញាត់រត់មកដល់អាចោវាភ័យពេកគេដេញចិត្តគាត់បោះអបបិចទ្រពហ្នឹងទៅដល់ក្បែរតាហ្នឹងគាត់រត់យករួចខ្លួនទៅចោលហ្នឹងហើយអ្នកដេញចោលមកដល់ឃើញតាហ្នឹងវាយស្លាប់ទៅមិនតែចង់បកែកហែផោះតាងឃើញនឹងមុខគាត់បបិចទ្រពវាយគាត់ស្លាប់ទៅពីខុសសំលន់មកឲ្យក្អល់អើមកពីស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់ហ៎បើគាត់ទៅផ្ទះតាំងពីល្ងាចទៅវាគ្មានស្លាប់ទេមកពីនៅស្ដាប់ធម៌ហ្នឹងឯងណែគេចោតប្រកាន់អញ្ចឹងដល់ឡើយគេចោតប្រកាន់អញ្ចឹងទៅបានប្រពុតត្រង់សំដែងប្រាប់ថាមិនមែនដូច្នោះទេមិនមែនអយុត្តិធម៌ទេភិក្ខុទាំងឡាយយុត្តិធម៌ណាស់ពីជាតិមុនគាត់ជាអ្នកចម្លងដកឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិវាយសម្លាប់គេតដើមយកទ្រព្យសម្បត្តិគេយកប្រពន្ធគេអលិកម្មនឹងវាតាមតនបានជាឲ្យគេវាយគាត់ស្លាប់អញ្ចឹងអញ្ចឹងទៅស្លាប់ពេលហ្នឹងដោយសារកម្មពីនោះប៉ុន្តែអំពើបុណ្យដែលគាត់ធ្វើហ្នឹងគាត់ត្រូវទទួលបានអត់បាត់បង់ទេនេះច្បាប់កម្មអញ្ចឹងឯងញោមក៏ដែរនាងសាមាវតីបំរើព្រះអង្គជាមួយនឹងបរិវាររាប់រយនាក់បំរើអើយបំរើព្រះអង្គទំនុកបំរុងប្រាប់តែមានតែត្រូវគេមើលងាយគឺនាងមារកន្ធយានាងមារកន្ធយានឹងប្រវត្តិនាងពីដើមនឹងស្អាតដាច់គេណាញោមសម្ដល់សម្បកនាងនឹងដូច7 8ភ្លឺមនុស្សយើងរាល់ថ្ងៃគ្រាន់តែឃើញល្មមតែតើថាអើកូនគេស្អាតណាស់កូនគេល្អប៉ុន្តែនាងមារកន្ធយានឹងភ្លឺយប់ឡើងព្រាលៗដូច7 8អញ្ចឹងដល់ឲ្យកូននឹងវាស្អាតពេកទៅតណ្ដឹងគេមកតណ្ដឹងអាពុកម្ដាយមិនឲ្យទៅនេះមិនសមឲ្យទៅនោះមិនសមតែអញ្ចឹងហើយនឹកឃើញថាវាមិនសមនឹងកូនអញសោះសេដ្ឋីដតីមកតណ្ដឹងមិនឲ្យសោះប្រាប់តែសម័យថ្ងៃមួយតាព្រាមនឹងដើរឃើញប្រពន្ធអូសាមណៈនេះស្អាតណាស់បើបានកូនអញសមគ្នាទាំងអស់អូទៅខត់ណែសាមណៈឈប់សិននៅតែនឹងហើយខ្ញុំលើកកូនឲ្យមិនបាច់ទៅទៀតខ្ញុំលើកកូនឲ្យ
នឹកឃើញថាទៅលើកូនហើយឲ្យភ្លាមព្រោះកូនគាត់នេះវាល្បីដាច់គេទៅហើយប្រពន្ធក៏គង់ចាំអញ្ចឹងឯនេះវងទៅដល់ប្រាប់ប្រពន្ធណែឯងមកហាយកូនមកដាក់កម្រងកាយឲ្យមកខ្ញុំរកប្តីឲ្យកូនបានដល់ទៅជួបប្រាប់ទៅនាំគ្នាមកទាំងយាយទាំងតាទាំងកូនកំមុំមកដល់រកប្រពន្ធមិនឃើញយាយឯងថានៅចាំទាំងហ្នឹងទៅយកបាត់ទៅឯណារកចុះរកឡើងឃើញស្នាមជើងប្រអងមួយហាយាយនឹងគាត់ចេះទាយប្រកែគាត់ថាអើឲ្យវាមនុស្សនឹងមិនមែនមនុស្សមកយកកូនយើងទេមនុស្សអស់កិលេសតាស្នាមជើងនឹងមនុស្សអស់កិលេសហើយតានឹងថាវាគ្មានទេម៉ែវាឯងក៏តែចេះមនុស្សប្រុសណាដូចក្រពើអញ្ចឹងទៅដាក់ចំណីដល់វត្តតាបាហើយបើអញ្ចឹងកុំតែខ្វល់ឲ្យតែឲ្យទៅយកកុំសភ័យអញ្ចឹងក្បួនទីគេចេះទីឈប់តាំងជំនាន់នោះណាខ្ញុំណាគ្រាន់តែមើលលក្ខណៈហ្នឹងគេដឹងព្រាមរឃើញព្រះអង្គគង់នៅក្រោមដើមឈើមួយហើយត្រាប់តែចូលទៅមកយើងលើកកូនឲ្យស្ដឹកមកយើងលើកកូនឲ្យប្រពន្ធនឹងស្ដីអីព្រះអង្គសំដែងថយស្ដាប់សំដែងពីរូបរាងកាយរបស់មនុស្សទោះបីជាល្អប្របណ្ណាក៏ដោយញោមចំណាំមើលចុះប្រពន្ធតែងតែឲ្យយើងពិចារណានៅអសុភកម្មដ្ឋានអរិយកម្មដ្ឋានកម្មដ្ឋានដែលយេតាសមាធិនសិលជាពិសេសយេតាសពយើងនឹងសមាធិនសិលត្រូវតែពិចារណាជានិច្ចនោះមាន4មាន4យ៉ាងខ្ញុំណាពុទ្ធធាននុសតិរណិតដល់គុណប្រពុតហើយមេត្តានុសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សត្វតែធ្លាប់ធ្វើបងប្អូននឹងគ្នាដែលណាមាននិស័យគ្នាវិចិត្រមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេអាយទី3នេះឲ្យយើងពិចារណាថាអសុភៈមនុស្សយើងនឹងវាអសុបតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសត្វតែរបស់ឆ្ងាញ់របស់ឈ្ងុយមិនបាច់ចាំដល់ចាញ់មកវិញទេគ្រាន់តែជួក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមកផងហើយបៀមឲ្យទៅយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមហើយរបស់ខ្លួនយើងចូលទៅសត្វតែកោប៉ុន្តែចាញ់មកវិញសត្វអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតាណាទេតាំងតែពីចុងសក់ដល់បាតជើងសតិជារបស់មិនល្អដោយប្រពុតសំដែងទៅសន្តិហោរីរូបរាងកាយពោតិតយរូបកណិតធាំងជាសម្បុកនៃរោគបាក់ផាំងគុំណាំងជារបស់ពុកផុយទៅវិញទៅទេតាំងតិចទៀតទៅវាជ្រៀងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្ណឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រាប់ដល់អាណាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អាណាគីហើយលែងបងបងបួសថ្មងទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនកំមគេស្ដាប់ធម៌ជាមួយគ្នាគេសម្រាប់លន់ឯងអត់សម្រាប់អីចងគំនុំជាព្រះខឹងហ្មងមិនមកស្ដីអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលែងមកទៅរូបអសុបរូបមិនល្អខឹងចងគំនុំនឹងព្រះអត់បានសម្រេចអីជេរខឹងព្រះទៀតឪពុកម្ដាយឃើញតែគាត់ទៅបួសហើយចឹងយកកូនទៅផ្ញើនឹងឪពុកមីឃើញកូននឹងវាស្អាតពេកគេទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយតែតែវាឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពន្ធចំណែនហ្មងស្អប់ហ៎ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមតាំងតែអ្នកដែលជេរគេប្រមាណវាសិតប្រឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកគេយកហើយឲ្យល្មុតឲ្យខ្នោទៅគេបើគេយកគេយកគេយកទៅបាត់ទៅហើយបើគេមិនយកទេវាបានតែអ្នកឲ្យវិញហ្នឹងដែលអាត្មាឡើងទៅលេងផ្ទះញោមអញ្ចឹងប្រគេនមលូប្រគេនស្លាប់បើអាត្មាយកទៅបោះអាត្មាហើយតែអាត្មាមិនយកទៅទេបោះម្ចាស់ផ្ទះនឹងវិញដែរ
យ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅម៉េចតែគេមិនយកមកខ្លួនឯងវិញតែងោហើយញៀងនឹងមិនជេរខ្លួនឯងជួលគេជួយជេរទៀតដល់តែឃើញញៀងសាមាបតីនឹងទៅពង្រើព្រះខាងហ្មងលួចដុតផ្ទះពេលដែលញៀងនៅកំពុងជុំជាមួយបរិវាររាប់រយអ្នកលួចដុតឆេះខ្ទេចស្លាប់ទាំងញៀងនឹងបាត់ទៅទៀតគេឆ្ងល់ឡន់គេថាម៉េចក៏ធ្វើបន់មិនជួយណោះញៀងនឹងទៅបំរើព្រះរាល់ថ្ងៃតែគេដុតស្លាប់ទាំងរស់អញ្ចឹងបុត្រនឹងគ្មានចេះជួយអីទេបានប្រពុតកំដែងបំភ្លឺរឿងហេតុផលហ្នឹងនាងធ្វើបុត្រហ្នឹងវាពិតជាបានបុត្រមែនប៉ុន្តែនាងដែលត្រូវគេដុតទាំងរស់ហ្នឹងមកពីអីមកពីជាតិមុនណែនោនាំបរិវារហ្នឹងទៅងូតទឹកហើយដល់ទៅងូតទឹកទៅងើបឡើងមកវិញទៅដុតសម្រះអង្គដុតទៅវាផ្លេចគិតមើលបច្ចេកពុតគង់នៅក្នុងសម្រះហ្នឹងប្រាប់តែមើលស្គាល់ហាបច្ចេកពុទ្ធអង្គនឹងនិមន្តចូលវាំងញឹកញាប់ណាបើអញ្ចឹងហើយតែឯងដុតទៅតែតដឹងដល់ព្រះរាជាមកក៏ព្រះរាជាយកទោសបើអញ្ចឹងកំបត្តិខុសតាមនេះហើយកុំឲ្យដឹងហោះដុតតែហ្មងពុកសម្រាប់ថែមដុតបច្ចេកពុទ្ធនឹងប៉ុន្តែដុតអីក៏មិនឆេះដែរណែកម្មពីតំណឹងហើយញោមបានជានាងត្រូវគេដុតទាំងរស់នឹងខែដែរប៉ុន្តែបើនាងសងផុតទៅវាឆាប់ផុតអំពើដែលនាងល្អធ្វើប្រមាណនឹងនឹងឲ្យផលនាងបរិបូរឡើងវិញនេះហើយជាផលរបស់កម្មអញ្ចឹងយើងរាល់ថ្ងៃបានសក់បានជួបបានព្រាត់យើងត្រូវទាញអារម្មណ៍ដាក់ទៅហ្នឹងវាសុទ្ធតែកម្មរបស់យើងពីមុនមកទេប៉ុន្តែទាញអារម្មណ៍ដាក់ហ្នឹងមិនមែនឲ្យយើងផ្ដេកផ្ដួលទៅទេត្រូវតែព្យាយាមត្រូវតែខំដោយប្រពុតអញ្ចឹងគេនិយាយថាព្រះអង្គមកក៏បានត្រាស់ឮតែអញ្ចឹងមិនមែនព្រះអង្គផ្ទុំដេករងចាំឲ្យត្រាស់ឯណាតែមិនព្យាយាមក៏អត់ត្រាស់ដែរតែចេះអញ្ចឹងបានជាក្មេងខ្មាំងក៏អញ្ចឹងដែរអាត្មាដូចជាធ្លាប់និទានជូនដែរតាមណេហ្មងមកបួសហើយញោមប្រាប់គេចាប់ដោតគូទៅលបងហូរឈាមឲ្យលាហាចដល់តាហូរឈាមលំបាក់វេទនានៅតែនឹកដល់គ្រូឧបជាទៀតតាមណេហ្នឹងកំណត់ល្អញោមណានឹកឃើញតាស្មាហ្នឹងដាំទឹកប្រគិនគ្រូឧបជាដងទឹកប្រគិនគ្រូឧបជាអញឥឡូវបើអញជាប់គូនឹងលបងឬអត់រួចអញ្ចឹងមកតែអញនឹងស្លាប់ហើយបានណាគេបង្រើគ្រូហើយលំបាក់វេទនាប៉ុណ្ណឹងបានប្រពុតត្រង់សំដែងប្រាប់នឹងហើយសំមុខលោកនេននឹងពីជាតិមុនជាកូនក្មេងចេះតែលេងចាប់សត្វកតុំរុយក្តិចកតុយដោតស្មៅដោតច្បាំងឲ្យហោះទៅវាសบายសោចម៉ែចេះតែខាត់ថាកូនកុំលេងអញ្ចឹងកូនហេត្រូវតែលេងអញ្ចឹងសบายបើម៉ែឯងមិនឲ្យដោតម៉ែឯងឥឡូវដល់អញ្ចឹងទៅម៉ែអូបណ្ដោយឲ្យកូនលេងដោតសบายអញ្ចឹងទៅស្លាប់ទៅធ្លាក់នរោអស់កាយូណាស់មកទៅហើយដល់មកកើតជាមនុស្សហ្នឹងវាស្រាប់តែបានបួសហើយនឹងអាកម្មនឹងវាតាមតាន់ត្រូវគេចាប់ដល់គូតែចឹងវិញទៅញោមឃើញណែមនុស្សយើងមិនថាអ្នកមានមិនថាអ្នកក្រទេថ្ងៃណាមួយគង់តែដល់កម្មនឹងវាតាមតាន់អ្នកតែថៃដោយអបតកៈតែថៃណាញោមស្លាប់ចោលទ្រព្យសម្បត្តិអត់បានប្រើការក៏មានដែរអ្នកខ្លះមានយសៈល្បីល្បាញមិនតាន់បានសบายប្រមាណផងស្លាប់ទៅវិញក៏មានដែរអាការស្លាប់អាការរងទុកអាការលំបាកនឹងហើយដែលគេឲ្យឈ្មោះថាវិបាករបស់កម្មកូនធម្មមានសោកមួយឈ្មោះថាកុណាលៈញោមហើយគ្រាន់តែកើតឡើងនិយាយពីស្អាតអូយស្អាតដាច់គេភ្នែកនឹងល្អណាស់តារាជាឃើញអញ្ចឹងអស្ចារណាស់ថ្ងៃកើតនឹងមកវាល្អល្អអ្នកណាបានឃើញញោមហើយអញ្ញឹមទាំងអស់យាយណាមុខកញ្ញូវមិនដែលអញ្ញឹមក៏ដែរមកឃើញតែមុខកូននឹងធំមុខម៉ានេះដឹងតែអញ្ញឹមទាំងអស់អាយុកូននឹងវាស្អាតម្ល៉េះភ្នែកនោះវាថ្លាល្អទៅទៀតស្ដាច់ហៅសេដ្ឋីមកទួថាណែលោកដែលមានប្រទេសកុមារណាល្អប៉ុណ្ណឹងណែសេដ្ឋីតែមិនដែលមានទេព្រះអង្គឲ្យមានតែស
ត្វចម្លែកមួយនៅព្រៃហមពៀនសត្វកូណាឡាក់ហ្នឹងមានភ្នែកឆ្លាប៉ុណ្ណឹងស្ដាច់ទៅចង់ដឹងឲ្យគេចាប់សត្វកូណាឡាក់ហ្នឹងយកមកមើលអូភ្នែកឆ្លាដូចកូនអញមែនក៏ដាក់ឈ្មោះកូនហ្នឹងថាកូណាឡាក់ហើយកូនស្ដាច់ធំមាសោកស្ដាច់ល្បីរូបគាត់ល្អទៀតល្អមកពីអីជាតិមុនគាត់ជួសជុលចក្តីផងគាត់កសាងពុទ្ធរូបផងបានកើតជាស្ដាច់ហើយរូបល្អណាស់ល្អយល្អស្អាតតែមានប្រពន្ធមានអីស្អាតចឹងទៅញោមដល់ឡោពេលចឹងទៅថ្ងៃមួយនោះម្ដាយមីងនឹងទ្រាំបានទៅចែចង់ក្មួយឯងនឹងដើម្បីចង់មេត្រីតាមផ្លូវស្នេហាខុសប្រពៃណីហើយក្មួយនឹងជាអ្នកកាន់ធរអាមិនព្រមដល់តែមិនព្រមម្ដាយមីងនឹងវាខ្មាស់គេឯងជាស្រីផងទៅហៅលួងគេប៉ុណ្ណឹងហើយគេមិនព្រមឯងកុំឲ្យខ្មាស់គេសម្លាប់ចោលធ្វើបាបក៏ធ្វើល្បិចថាធ្វើល្បិចថាឲ្យទៅកម្ចាត់ត្រូវនៅជលទល់ដែនអញ្ចឹងទៅខ្ញុំណាដល់តែកូននឹងទៅកម្ចាត់ត្រូវនៅទល់ដែនហើយអញ្ចឹងទៅខ្លែងជាព្រះរាជាថាស្ដាច់ធម្មមាសោកនឹងឲ្យគេខ្វេះភ្នែកកូននឹងញោមមកដល់តែគេមកខ្វេះភ្នែកអត់មានណាហ៊ានគេខ្វេះភ្នែកទេអត់មានណាហ៊ានទេស្រាប់តែឲ្យមាសគេឥឡូវណាហ៊ានខ្វេះភ្នែកឲ្យមាសដល់អញ្ចឹងទៅស្រាប់តែមានមនុស្សស្គួតម្នាក់នោះមិនស្អីគ្រប់ចូលមកខ្វេះភ្នែកញោមខ្វេះមួយដាក់លើបាត់ដៃកំពុងតែបកាច់បកិនឈឺរោហើយខ្វេះមួយទៀតយកភ្នែកមកដាក់លើបាត់ដៃកុមារនឹងភ្នែកដ៏ល្អត្រូវងឹតទាំងពីរយ៉ាងវេទនាគេបណ្ដេញចេញចាក់នគរញោមដើរសុំទានគេទាំងពីរអ្នកប្តីប្រពន្ធណាញោមណាអើក៏លំបាកយ៉ាងហ្នឹងឲ្យកូនស្ដាច់សោះមិនក៏ត្រូវគេបំបាច់បំបាក់អីគេកំចាយចេញពីវាំងដល់ថ្នាក់គេខ្វេះភ្នែកយ៉ាងហ្នឹងមកពីអីជាតិមុនញោមមកប្រាប់តែមេឃនោះវាភ្លៀងដល់តែភ្លៀងសត្វនោះវាចូលជ្រកនៅក្នុងរូងភ្នំអីហ្នឹងគេអ្នកបាញ់សត្វដើរដើរទៅឃើញសត្វប្រហែលជា100សត្វនៅក្នុងរូងភ្នំល្អណាស់ជូនដំថ្មរៀបព័ន្ធតែចិត្តទាំងអស់នៅហើយនៅក្នុងរូងភ្នំហ្នឹងអត់ទៅណារួចទេហើយចឹងខ្លាចសត្វនឹងចាញ់រួចទៀតចាប់សត្វទាំង100ហ្នឹងចាក់ភ្នែកឲ្យខ្វាក់ទាំងអស់ហើយបើវាងឹតភ្នែកទៅបង្អត់ចំណីអាហារហ្នឹងវាងាប់បដាបដាហើយវាបោលចាញ់ឲ្យរួចទេមួយថ្ងៃយកមួយមួយថ្ងៃយកមួយយកមកឲ្យកម្មពីរបស់គ្នាតន់ទីកាលហ្នឹងអាសត្វទាំងអស់ហ្នឹងវាដេញតន់បានពីខ្វេះភ្នែកទាំងរស់ហ្នឹងយើងក៏ដែរអញ្ចឹងបានន័យថាវិបាករបស់កម្មខាងល្អក៏ឲ្យផលខាងអាក្រក់ក៏ឲ្យផលដែរអាខាងល្អធ្វើឲ្យគាត់កើតមកមានរូបល្អធ្វើឲ្យគាត់កើតមកជាស្ដាច់ហ៎អាហ្នឹងខាងវិបាកល្អហើយដល់ខាងអាក្រក់បានជាស្ដាច់ហើយត្រូវគេខ្វេះភ្នែកញោមក៏ដែរអញ្ចឹងមនុស្សយើងថ្ងៃហ្នឹងអញ្ញឹងអញ្ញែងថ្ងៃក្រោយកើតទុកណាញោមណាថ្ងៃហ្នឹងសោកសប្បាយថ្ងៃក្រោយទឹកភ្នែកក៏មានដែរអញ្ចឹងសុទ្ធតែវិបាករបស់កម្មហ្នឹងវានាំមុខមករួចស្រេចហើយបើយើងនិយាយឲ្យក្បោះក្បាយលើសនឹងទីទៅទៀតទៅអ្នកធំធំប្រហែលប្រពុតជាគ្រូយើងប្រហែលមកលៀនមានរិទ្ធបកែក៏គិតមិនផុតពីវិបាកកម្មនឹងដែរមកលៀនប្រេណិពៀនទៅចោល500វៃឡើងខ្ទេចឆ្អឹងនៅប៉ុនក្របអង្គរទេបានឆ្អឹងនឹងមកគុំគ្នាវិញបានជាមកលៀនមកថ្វាយអង្គមលាផងប្រេណិពៀនរឿងបបកម្មរបស់លោកគេវាយ500ជាតិមកដល់ហើយមកពីអីពីជាតិមុនជឿតាមពាក្យញុះញង់ប្រពន្ធយកម្ដាយទៅសម្លាប់ម្ដាយឪពុកចាស់ចាស់ហើយងឹតភ្នែកប្រពន្ធនោះមិនប្រកបដោយកលងសោះបញ្ញុះប្តីឲ្យយកទៅសម្លាប់ប្តីនឹងថាមិនយកទេខ្លាចការຕົកលំបាកហេត្រូវតែយកទៅសម្លាប់ដល់តែអញ្ចឹងទៅសុខចិត្តយកទៅតាមប្រពន្ធបើអាទេសទៅដល់កណ្ដាលផ្លូវទៅក៏ធ្វើជាល្បិចដាក់ថាដំបងថាយកម៉ែឪទៅស្រុកភូមិឯណោះអញ្ចឹងទៅញោមណាដល់ទៅដល់កណ្ដាលផ្លូវក៏ឈប់ម៉ែឪកាន់ខ្សែគោឲ្យខ្ញុំបន្តិចខ្ញុំមានកិច្ចចោះបាត់ដៃបាត់ជើងលីទៅទៅប្រទេសទៅតែមកវិញដោសំឡេងធ្វើសំឡេងចោលអាណាយកអាទេសមកជប់ទៅនឹងវាយ
ចតុលអាទេសនឹងវាយម្ដាយភីងភីងភីងវាយឪពុកហើយប្រាប់តែឪពុកម្ដាយស្រែកថាកូនអើយកូនកូនឯងរត់ទៅកុំមកឲ្យតោះតែកូនឯងមកចោលវាយកូនឯងពីព្រោះចោលកំពុងវាយម៉ែវាយឪអាម៉ែចាស់ឪចាស់ស្លាប់ទៅកុំអីដែរដល់ចឹងលឺតែប៉ុណ្្នឹងសង្វេកខ្លួនតលាក់តុលអាទេសຕົកទៅប្រាប់ម៉ែថាខ្ញុំដេញចោលទៅបាត់អស់ហើយឥឡូវតោះយើងទៅផ្ទះវិញយកមកដល់ឈឺរ៉ាំរៃស្លាប់ទៅអ្នកខ្លះច្បាប់កពីខ្លះថាស្លាប់តាំងពីអង្ការនោះបោះចោលកពតព្រៃបាត់ទៅកម្ពីតែប៉ុណ្្នឹងធ្លាក់នរក់រងទុករាប់លានសែនឆ្នាំមកតើហើយមិនទាន់អស់កម្មមកកើតជាមនុស្សជាតិណាក៏ត្រូវស្លាប់ដោយសារវិវ័យដែរយកឃើញដែររហូតអាជាតិចុងក្រោយនឹងបានត្រាស់ហើយនៅតែគេវាយទៀតបានសម្រេចដល់អរហន្តនៅតែគេវាយទៀតមកពីកម្ពីហើយបើនិយាយពីមេសាសនាប្រពុតយើងនឹងក៏ព្រះអង្គសម្ដែងពីវិបាករបស់ព្រះអង្គនេះមើលក្នុងកម្ពីអបទានភាគ72 73 74មានសម្ដែងពីវិបាករបស់កម្មវិបាករបស់ព្រះអង្គអតនោបបកម្មវត្ថុណែសម្ដែងចេះព្រះអង្គឲ្យអនន្តដងទឹកមកថ្លាទឹកទៅជាល្អមកវិជាតិមុនព្រះអង្គចាំគោខੰគោពេកវាយគោប្រងត់ទឹកឲ្យលើទឹកនឹងអត់ល្អបានឲ្យគោផឹកបានអនន្តកដងទឹកមកទឹកថ្លាទៅជាល្អខ្ញុំគិតថាកម្មពីតាមតាន់ដែរតាព្រះអង្គមានប្រជួនធ្លាក់បលោហិតមកពីអីវិជាតិមុនយើងហៅតាមសពថ្ងៃគេថាជើងកាងជើងកាងប្រចាំភូមិដែរតាមានអ្នកភូមិដតីមករស់រឿងក្នុងភូមិនឹងព្រះអង្គវាយសម្លាប់គេដល់អញ្ចឹងកម្មពីមកតាមព្រះអង្គរស់ៗជាតិមកជាតិនឹងកើតជាព្រះហើយនឹងត្រាស់ជាប្រពន្ធហើយនឹងនៅតែមានប្រជួនធ្លាក់លោហិតនឹងមកពីក្រមគ្រាវាយគេនោះឲ្យគេក្រមគ្រារបៀបមិនខ្លះឥឡូវខ្លួនឯងនៅតែរងទុកណាស់ព្រះអង្គសំដែងអញ្ចឹងដែរតាហើយព្រះអង្គមុននឹងប្រេតនិពានទៅចេះចុកចង្គំចេះចុកចកេះឈឺចាំងឆ្អែងដែរមកពីអីអានឹងឆ្លោះតោះបងប្អូនឯងរឿងទ្រព្យសម្បត្តិវាយបងប្អូនឯងសម្លាប់វាយឆ្លោះតោះគ្នាយកទ្រព្យសម្បត្តិបានជាកម្មពីអញ្ចឹងដែរញោមគាត់ដែរបងធ្វើទុក្ខរៈកិរិយាលំបាកដល់6ឆ្នាំមកពីអីអង្ការព្រះវិហារបានត្រាស់ដឹងឡើងពោលពាក្យមិនព្រួលអ្ហបាទយ៉ាងងាយទេត្រាស់ជាប្រពន្ធនោះមិនមែនត្រាស់ងាយងាយទេណាគេធ្វើទុក្ខរៈកិរិយាគេតស៊ូយូរណាស់បានត្រាស់ថាណាប្រពន្ធត្រាស់មែនហើយទៅថាអញ្ចឹងទៅកម្មពីប៉ុណ្ណឹងប្រមាថការទៀនបន្តិចជួយតែប៉ុណ្ណឹងបានធ្វើឲ្យព្រះអង្គនឹងឯងទុក្ខរៈកិរិយាលំបាកដល់6ឆ្នាំខ្ញុំក៏ដែរព្រះអង្គសម្ដែងពី10ប្រកំរបស់ព្រះអង្គក៏គិតអត់ថត់ដែរហើយចុះចំណងយើងមានគិតឯណាផត់ញោមអ្នកខ្លះល្ងងទៅជាចេះអ្នកចេះទៅជាល្ងងណាញោមជាតិនឹងល្ងចេះមែនប៉ុន្តែកំដៀលអ្នកល្ងងប្រយ័ត្នទៅជាតិក្រោយល្ងងវិញហ៎ដោយចលបណ្ឌកៈកើតមករៀនអីមិនចេះមកពីមើលងាយគេអាងឯងចេះអ្នកខ្លះឃើញគេកមឃើញគេបាក់បែកធ្វើសម្រាប់បាក់បែកកមតាមគេកើតឡើងកមរាប់រយជាតិមកពីកម្មពីទាំងអស់នឹងហើយវិបាករបស់កម្មវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចគេចផុតយ៉ាងនឹងបានលោកសម្ដែងថាយើងមានសធាមួយទៀតថាកម្មមេសកតាសធាជឿថាវិបាករបស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មសិទ្ធិហើយបាត់ទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុខមៈមាននប់កូនតោតេយព្រាមនឹងទទួលសួរព្រះអង្គថាបងពិតព្រះអង្គដ៏ចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគបាក់បែកកោមតាមគេកើតឡើងកោមរាប់រយជាតិមកពីកម្មពីទាំងអស់នឹងហើយវិបាករបស់កម្មវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចគិតផុតយ៉ាងនឹងបានលោកសម្ដែងថាយើងមានសធាមួយទៀតថាកម្មមេសកតាសធាជឿថាវិបាក
របស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មតិកហើយសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុភមៈមាននុកូនតោតីយព្រាមនឹងទទួលសួរព្រះអង្គថាបងពិតព្រះអង្គដ៏ចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគតិចនឹងមកពីអីព្រះអង្គបងត្រង់សម្ដែងតកម្មអ្នកតកម្មមានអវៈកម្មទាយាទាកម្មយោនីកម្មបន្ធូកម្មបដិសរណាយ៉ាងកម្មੰបតិវិតយតិយៈទីទាំងហើយណបណៃតតាយៈដូចនេះជាដើមអញ្ចឹងទៅញោមថាតទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតមានកម្មជាមរតកមានកម្មជាទីរលឹកបើធ្វើកម្មណាហើយទូល្អក្តីអាក្រក់ក្តីកម្មនឹងវានឹងឲ្យផលតាមនឹងដែរបុគ្គលម្នាក់មានលោកថាស្ដាប់អត់បានទេហើយបងសំដែងម្ដងទៀតញែកទីក្តីឲ្យពឺស្ដាមកខ្ញុំបងស្ដាប់អត់យល់ដល់អញ្ចឹងបានព្រះអង្គថាបើអញ្ចឹងសុភមៈមាននុចាំស្ដាប់ចោះអ្នកណាដែលមើលងាយគេអ្នកនឹងកើតឡើងមិនបានតកូលខ្ពង់ខ្ពស់ទេនឹងបានកើតក្នុងតកូលសោទៀតអ្នកណាបៀតបៀនគេអ្នកនឹងអត់បានសុខទេកម្មពៀននឹងឲ្យយើងមានទុក្ខលំបាកចេះតែមានជំងឺផ្លូវកាយផ្លូវចិត្តនឹងលំបាករហូតអ្នកណាលួចរបស់គេអ្នកនឹងឯងរស់មានបានអីវាមិនចេះគង់ទ្រាប់ទេវាចេះតែភ្លើងឆេះចោលលួចទឹកលិចវាចេះតែខាតចេះតែចាញ់បោកគេរហូតមកជាតិនឹងមិនដែលបានចំណេញសោះមានអីបន្តិចគេលួចបាត់ភ្លើងឆេះកាន់ទិញដូររបស់នេះចំតែរបស់ខូចចំតែរបស់អន់ឃើញតែចាញ់បោកគេមកពីកម្មពីឯងធ្លាប់លួចគេពីមុនមកបានជាមានសេងតិចបាត់គ្រាន់តែស្បែកជើងបាត់ទាំងអស់ប្រមាណគូរហើយទេតែបងឯនេះបាត់មកគូទៅបងឯនោះបាត់មកគូអាថាជាមុនធ្លាប់លួចរបស់គេដែរចេះយល់ក៏ដែរនឹកឃើញអញ្ចឹងហ៎ហើយអ្នកខ្លះទៀតអាយុខ្លីបានយុះតើឲ្យនេះក៏ឆាប់ស្លាប់មានកូនសិតទៅធ្វើការធំនេះក៏ឆាប់ស្លាប់មានទ្រព្យសម្បត្តិមកកកនេះក៏ឆាប់ស្លាប់ថាមកពីឯងនឹងវាកម្មពៀសម្លាប់គេពីមុនមកដែរខ្ញុំក៏ដែរហើយចុះអ្នកខ្លះមិនក៏រៀនប៉កែថាអ្នកនឹងឯងស្ដាប់ធម៌ដោយគោរពពីជាតិមុនមកអ្នកនឹងឯងស្ដាប់ពាក្យព្រានប្រដៅឪពុកម្ដាយដោយគោរពស្ដាប់គេនិយាយណែនាំដោយគោរពស្ដាប់គ្រូដោយគោរពពីមុនមកហើយចុះអ្នកនេះមិនក៏កើតឡើងក៏អើមកពីជាតិមុននឹងគេស្ដាប់ធម៌ឯងមិនចង់ស្ដាប់គេសំដែងឲ្យស្ដាប់ឯងមិនចង់ឮឯងធ្វើមិនឮម៉ែឲ្យបញ្យលណែនាំឯងធ្វើមិនឮមកពីខ្លួនឯងវាចង់មិនឮហ្នឹងបានគេឲ្យកើតមកវាមិនឮហ្នឹងវាកោឲ្យវាឆ្លងអាឆ្លងហ្នឹងមកវាមិនចង់ឮហើយអាកោហ្នឹងនិយាយប្រឡប់គេគេស្ដាប់ធោះគេធ្វើអីឯងមិនឲ្យគេស្ដាប់វិញនិយាយប្រឡប់គេបានជាកម្មវាដាក់ទោសមាត់ហ្នឹងក៏ឲ្យប្រកែកនិយាយទៀតណាខ្ញុំគាត់ណាវាកោអញ្ចឹងអ្នកណាពូតកោគេសំឡេងអត់ល្អថ្មិញមិនល្អមាត់មិនល្អនិយាយទៅគ្រាន់តែលឺដាក់មីក្រូគ្រាន់តែនិយាយទៅគេស្អប់ទៅហ្មងមិនទាន់ឃើញមុខផងហើយអ្នកណាដែលមិនកោគេញោមគ្រាន់តែកាហែមក៏គេចង់ស្ដាប់ដែរហើយយើងមនុស្សឯងក៏អស់ចាមិនលឺតែសំឡេងមួយម៉ាត់អ្នកជីកង់ក៏ចង់ឈប់ដែរចង់ស្ដាប់មកគាត់និយាយថាម៉េចណែលឺតែសំឡេងគេស្រឡាញ់ក៏មាននឹងអ្នកមិនកោគេអ្នកណាធ្វើបាបប្រពន្ធគេកូនគេដាច់កាមេញោមណាអ្នកនឹងឯងខ្លួនឯងនឹងកើតមកមិនល្អទេកើតមកជាសត្វតែគេគ្រាវរាប់រយជាតិឲ្យតែកើតមកចំតែគេគ្រាវផុតពីគេគ្រាវមកទៀតកើតជាមនុស្សមកមនុស្សមិនចំលក្ខណៈស្រីក៏មិនស្រីប្រុសក៏មិនប្រុសតម្រាំអស់អាកម្មនឹងជាងហើយខ្ទើយនឹងរាប់រយរាប់លានជាតិមកទៀតដល់តែកើតមកជាមនុស្សហើយនោះមកចំទឹកគេធ្វើបាបបានប្រពន្ធទៅក៏គេធ្វើបាបបានកូនគេធ្វើបាបខ្លួនឯងគេធ្វើបាបរហូតអាភ័ព្វណាស់មកពីអីមកពីដាច់កាមេនឹងឯងខ្ញុំក៏ដែរហ៎ហើយអញ្ចឹងពុទ្ធបរិស័ទ
អ្នកណាឲ្យគ្រឿងបរិភោគដល់គេឲ្យគេរស់រៀនអ្នកនឹងឯងមានកម្លាំងនោះវាខ្លាំងហើយបានទ្រព្យសម្បត្តិរកស៊ីទទួលទានចេះតែមានចេះតែបានសុខសាន្តសប្បាយរហូតអាអ្នកណាបូជាព្រះពុទ្ធគោរពព្រះពុទ្ធច្រើនមានដេជះបានកើតឡើងមានយសស័ក្តិធំអ្នកណាបូជាព្រះធម៌ច្រើនកើតឡើងមកមានបញ្ញាអ្នកណាទំនុកបំរុងខ្ចង់ផ្ដើមបូជាព្រះសង្ឃកើតឡើងមកមានទ្រព្យធនយើងតែងទៅសូត្រពុទ្ធមួយជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនណាំងនោះយើងក៏ដែរមានទាំងអស់អ្នកណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនៅនេះឯងកើតឡើងប្រកែភ្នែកទៅល្អអាយុ5 6 7 8ឯងមិនបាច់ប្រើវ៉ែនតាទេមិនបាច់ចាំភ្នែកមកដមទេភ្នែកតែ2ហ្នឹងប្រកែហ៎អាត្មាឃើញមានប្រទេសដឹងរឿងចេះដែរលោកអាចារ្យនោះគាត់ចាស់យកតែមែនទេហ្នឹងមិនដែលពាក់វ៉ែនតាទេលោកទៅទេសនាលេងវ៉ែនតាលោកក្មេងក៏អត់ដោះទេឆាន់ក៏វ៉ែនតាអីមើលសភុក៏វ៉ែនតាទេសក៏វ៉ែនតាគេមិនលោកខូចតេនេតទៅហើយតែតែអាចារ្យសរសេរឈ្មោះម្ចាស់បុណ្យឲ្យលេងហ្នឹងប៉ុនប៉ុនក៏ដៃលោកក៏ភ្ញាក់ព្រឹកដូចមិនចុះទៅធំម្លេះអាឃើញដឹកគុណវ៉ែនតាមិនដោះហើយប្រហែលជាដឹកគុណអនតនេតហើយណែញោមអាត្មានឹកឃើញអៀនខ្លួនទៅទៀតដល់អញ្ចឹងមិនដឹងមានន័យថាម៉េចនឹងដល់អាតាអាយុ5 6ហើយក៏អត់ពាក់វ៉ែនតាឯងវ៉ែនតាមិនដោះលេងតែអតប៉ុនប៉ុនកដៃឲ្យមកតែហ្មងអញ្ចឹងបានដឹកថាណានាឲ្យគ្រឿងប្រទីបដល់គេនឹងឯងបានជាវាកើតឡើងមកភ្នែកវាល្អញោមណាណានាឲ្យសភុឲ្យបិចប្រដាប់ប្រដារៀនសូត្រអ្នកនឹងឯងសបោឧបករណ៍រៀនសូត្រហើយមានបញ្ញាឆ្លាតឆាប់ចេះឆាប់ចាំអ្នកណាឲ្យគ្រឿងស្លៀកពាក់ដល់អ្នកដទៃកើតឡើងសម្បោអលង្ការមិនចេះខ្វាក់តាំងពីខោតាំងពីអាវពីសាវពីស្បៃពីសំពត់ខ្សែកខ្សែដៃគ្រាន់តែបតោងភ្លឺព្រិចទឹកតែទឹករាក់ថ្មីព្រងរលើប្រលំល្អណាស់ញោមដាច់រាក់ថ្មីស្អាតមានតាំងគ្រឿងហូតគ្រឿងប្រមោងស្លៀកពាក់មិនខ្វាក់រួចពណ៌សម្បល់ស្អាតដូចប្រពុតថាទៀនណាប្រទៀននេអ្នកដូចប្រពុតត្រង់សម្ដែងតវត្តតតោហោតិវណ្ណតោណានាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ខ្ញុំក៏ដែរពណ៌សម្បល់ល្អដូចនាងអមាតន្តីអញ្ចឹងមកពីធ្លាប់ឲ្យគ្រឿងសម្លៀកបំពាក់ដល់គេអត់ខ្វះទេអ្នកណាឲ្យចង្ហាន់បណ្ណបាតដល់គេអ្នកនោះឯងកើតឡើងមានចង្ហាន់បណ្ណបាតគ្រប់កើតឡើងមកចេះហូបបាយហូបទឹកគេរុញមកកើតកន្លែងមានកន្លែងបានរកទទួលទានចេះតែមានបានអត់អ្នកណាឲ្យទីសនាសនៈចូលកសាងលបងវត្តចូលកសាងកុដកសាងសាលាឬក៏ទិញកទេលទិញខ្នើយពួយមុងជាមចំព្រះព្រមរញាំងវាំងនោះដាក់ក្នុងវត្តអត់ងាយកើតខុសកន្លែងទេបើអ្នកមិនបានបំពុសនាសនៈតែកើតអត់ពូជញោមឲ្យអត់មានផ្ទះខ្លួនឯងទេមុខតែកើតក្រុមជំរុកហើយអត់មិនក្រុមជំរុកទេក្បែរភ្នក់ក្បែរច្រាំនឹងមកទនុកអញ្ចឹងណាគេចង5ថ្ងៃនៅ5ថ្ងៃទៅគេចងក្រុមដើមឈើនៅក្រុមដើមឈើទៅគេធ្វើភ្នក់ឲ្យគ្រាន់តែមកគេធ្វើភ្នក់ឲ្យបក់មូសិលភ្លឺទៅណាពូជ័យវរៈខ្លួនឯងមិនបានដាំបានខ្លួនឯងកើតមកអត់ចេះស្លៀកពាក់ខោអាវដូចជាគោក្បីឆ្កែឆ្មាហ្នឹងអត់ចេះស្លៀកពាក់ខោអាវទេគេរឹងកំណាត់អ្នកមិនដាំពូជស្លៀកពាក់ជ័យពមិនដាំពូជស្លៀកពាក់ខោអាវហើយគេថែមកន្ទុយឲ្យមួយទៅបើខ្លួនឯងវាអត់មានខោមានអាវគេបានកន្ទុយមួយគ្រាន់ក្បត់សម្បីតែផ្លឹកអាជាក៏ចេះកម្រើកដែរញោមណាដើម្បីជួយបកមូសហាហើយនឹងមកពីមិនដាំពូជនៃចៃវរៈហើយមិនដាំពូជបណ្ណបាតទៀតបាយចាំតាអសល់ពីគេទេអាតល់ពីគេមកពី3មុខចាក់បញ្ចូលគ្នាក៏ឆ្ងាញ់ដែរហើយបើមិនបានអីឆ្អឹងទេឲ្យតែឲ្យពងទៅបាត់មកពីអីអត់មានកម្មសិទ្ធិខ្លួននេះដោយសារគេទាំងអស់ពីព្រោះឯងអត់បានដាំពូជខ្លួនឯងដល់តែទេណាតណាហ្នឹងអញ្ចឹងដែរបើយើងអត់បានធ្វើទុកយើងកើតមកក្រុមពនុជាបានយើងកើតមកក្រុមក្រែក្រុមភ្នួយអីចឹងទៅបានដល់ពួកគោពួកកបីឆ្កែឆ្មាហ្នឹងគ្នាអត់មានផ្ទះជាកម្មសិទ្ធិទេនៅតែជាមួយគេតែយំ
ហើយអ្នកណាបានធ្វើគិលានភេសជ្ជៈកើតឡើងមករំលែងមាននៅសុខភាពគេនឹងល្អមិនមានរោគាភាពទៀតមានអីទេសុខសบายស្រួលល្អដូចវិសាខាអញ្ចឹងនឹងយកហូចមកអ្នកណាមិនបានដំពូជគិលានភេសជ្ជៈឆ្នាំពេទ្យទេនឹងឯងហើយកើតឡើងសម្បូររោគាភាពទៀតមានណាដល់អញ្ចឹងទៅបានចំណិតឃើញថាអ្នកណាបានដំពូជធនាធនៈមានផ្ទះធំក្រុមខ្ពស់អញ្ចឹងនឹងជាកម្មពីរបស់មនុស្សដែលមនុស្សធ្វើយ៉ាងណានឹងត្រូវទទួលយ៉ាងនោះយកមកឲ្យអ្នកណាដែលល្អអ្នកណាដែលអាក្រក់មកពីខ្លួនឯងធ្វើទាំងអស់កុំថាពុទ្ធសាសនាសំដែងឲ្យមនុស្សខ្ជិលដេកចាំព្រេងសំណាងឲ្យអត់ទេពាក្យថាសំណាងកើតពីការសាងបើយើងមិនសាងវាអត់មានសំណាងដូចសំណាបអញ្ចឹងវាកើតពីការបាបបើយើងអត់បាបមិនមានសំណាបដកអង្គវាដល់ឲ្យយើងបាបឯសំណាងអញ្ចឹងណាយើងដេកចាំសំណាងឯណាអត់ទេបើយើងចង់បានសំណាងធ្វើខ្លួនយើងហើយយើងចង់បានវាសនាតើបើគេថាអើគេមានវាសនាល្អណាហើយយកវាសនាគឺអីវាសនាគឺកាយប្រយោគនិងបច្ច័យប្រយោគតែចេះកាយប្រយោគធ្វើដោយកាយវិច័យប្រយោគធ្វើដោយវាចាហើយបើអញ្ចឹងយើងធ្វើខ្លួនឯងទាំងអស់យាយណាគាត់ខំទិញធေါ်គាត់ខំស្វាតជាភីវនាដោយមាត់គាត់ខំស្ពះដោយកាយគាត់ខំធ្វើបុណ្យដោយកាយគាត់កើតឡើងមកមានវាសនាល្អបានរូបឆោមលូនពណ៌ល្អគេដែរយើងថាវាសនាយ៉ាងនេះល្អណាស់ប្រាប់តកូនគាត់នោះទៀតបានកើតមកបានធ្វើជាអ្នកធំរៀនប្រឡងជាប់ថ្នាក់ខ្ពស់គេថាអានេះមានវាសនាណាស់បើបានឡើងយល់ឡើងស័កអាចវាសនាមកពីអីកាយលប្រយោគគេខំរៀនគេខំគោរពស្ដាប់ឪពុកម្ដាយវិជ័យប្រយោគគេខំទិញគេខំហាត់ពុតលុតដំពាកសំដីគោរពចាស់គោរពទុំតាំងពីតូចមកយកក៏ដែររហូតដល់ស្ដាប់គ្រូបរៀនគេប្រឡងជាប់ឡើងថ្នាក់ធំឡើងយល់ស័កនឹងឲ្យវាសនាហើយអញ្ចឹងពាក្យថាសំណាងពាក្យថាវាសនាអ្នកណាអ្នកធ្វើខ្លួនយើងអ្នកធ្វើតែដើរនឹងឯងអញ្ចឹងជាពុទ្ធសាសនាទីពឹងពុទ្ធសាសនាគឺទីពឹងខ្លួនឯងអត្តាហេអត្តណោនិថោខ្លួនជាទីពឹងខ្លួនឯងនឹងហើយកម្មៈសកតាញោមឲ្យអត់មានអ្នកណាធ្វើឲ្យយើងទេម្នាក់ម្នាក់មានកម្មជារបស់ខ្លួនកម្មៈសកតាទៅទៀតគេជឿអញ្ចឹងទៅបានអាត្មាលើកឧទាហរណ៍ជាក់ស្ដែងពីជំនាន់ព្រះមានពជាតាមកខែមាននប់គេធ្វើបន់គេធ្វើសាលាឈរទៀនគេធ្វើផ្លូវធ្វើផ្លូវហើយធ្វើសាលាឈរទៀនប្រពន្ធទាំង3នាងសធម្មមានទៅចូលជ្រែកបានធ្វើហើយជាងជាមួយហើយគេមិនចង់ឲ្យចូលផងគេថាគេខ្ជិលធ្វើបន់ជាមួយស្រីស្រីបបាក់អញ្ញាអញ្ញាយច្រើនគេចង់ធ្វើតែប្រុសប្រុសគ្នាគេទាំង30នាក់30នាក់ខ្លាយនឹងដល់ហើយអញ្ចឹងនាងនឹងធ្វើល្បិចបានធ្វើហើយជាងនាងមួយទៀតនាងតំណងទៀតនឹកថាអើបើនេះគេបានទៅហើយជាងជាតិក៏គេកើតជួបប្តីទៀតអញមកបបែកចេះបើអញ្ចឹងអញធ្វើអីចេះអូអញទៅជីកដងជីកត្រាស់នៅក្បែរហ្នឹងដល់គេមកជោកទៅគេទៅដងទឹកដងត្រាស់អញប្រើណែដល់តែនាងទៅចិត្តប្រាអាយ៉ាប្រពន្ធគេទាំងពីរគេធ្វើបន់ជាមួយប្តីអញអត់បានអីបើមកបែកជាប្តីអញដាំដើមការដាំដើមជួយជាមនុស្សទៅឲ្យគេស្រឡាញ់គេចូលចិត្តគេរមណីក្នុងចិត្តគេទៅអញក៏បានបន់ជួយប្តីដែរនាងសជាតាថាអញបាច់ធ្វើបើអញជាប្តីអញជាឪពុកមីស្រាប់ទ្របជាមួយតែគ្នាបើប្តីអញធ្វើឲ្យអញខំតែងខ្លួនឲ្យស្អាតជាងគេទៅប្តីស្រឡាញ់អញជាងគេទៅហើយបាច់ចាំខ្វល់អីទេមួយថ្ងៃមួយថ្ងៃអង្គុយលាបកញ្ចក់លាបតែម្សៅលាបតែក្រែមញោមហើយដល់តែពេលគេស្លាប់អស់ទៅកម្មាំងសត្វទេវិប្រជាទេទៅប្រាប់តែមខៈមាននុបកើតជាបានប្រពន្ធទាំង3ទៅកើតជាទេវធីតាជាមួយបានអង្គុយមើលអស់បាច់នាងម្នាក់ទៅណាចេះប្រពន្ធដល់14ប្រាប់តែសម្លឹងចុះសម្លឹងឡើងដោយលោកអាចារ្យគាត់ថាបានទាញវ៉ែនតាទឹកពាក់លឹករឹបឲ្យណែនណាបាទអាត្មាដូចជាបានមិនដែលឃើញពាក់វ៉ែនតាផង
បើយើងបើអង្គនោះសម្លឹងមើលមករកឃើញអូនាងនឹងមកកាជាកុកញីតាមកដល់ចាក់កុកញីទាំងរស់ទៅទៅមកយកទៅដល់ខាងទួទៅដាក់ឲ្យមើលប្រពន្ធទាំង3ទៀតប្រពន្ធទាំង3គេឃើញគេដឹងអូនាងឲ្យនាងនាងឯងមុនឯងសាច់នាងរោមឡើងសសស្អាតណាស់អើនឹងឲ្យកម្មពៀនាងខំតែលាបម្សៅទៅបានជាវាសអញ្ចឹងខំតែលាបម្សៅបានសអញ្ចឹងខ្ញុំណាហាគិតតែពីលាបចង់ឲ្យសហើយគេថាអើនាងឲ្យមាត់នាងក្រហមស្អាតមាត់ក្រហមល្អនេះមាត់ក្រហមល្អស្អាតឡើងស្រួចក្រហមឡាស្អាតអីចឹងគេតែលាបក្រែមមកអីគេតែសាយកញ្ចក់អូនាងឲ្យកញ្ចក់នាងស្រួចស្រួចវិញវិញល្អណាស់គេគិតតែថែកញ្ចក់នោះអញ្ចឹងគេចំណត់ឲ្យអញ្ចឹងងៀមនឹងក៏អន់ចិត្តទៅមកអ្នកធម្មឯងជាសត្វធ្វើអីគេមិនកើតគេស្ដឹងឲ្យអញ្ចឹងខឹងគេណាដល់អញ្ចឹងបានប្រអានលោកថាម៉េចនាងចង់មកកើតគេនឹងដែរអត់ថាចង់ថាបើចង់ខិតខំសមាធិសិលយកមកដល់ដាក់ឲ្យនៅក្នុងមនុស្សនៅផែនដីនឹងវិញទៅឲ្យសមាធិសិលទៅញោមឲ្យស្លាប់កើតស្លាប់កើតបន្តបន្តទៅនាងនឹងកើតជាកុកត្រីបើគ្មានត្រីងប់មិនទីទេសុខចិត្តអត់អត់ស្លាប់ក៏សុខចិត្តដែរឲ្យតែវាបានស្លាប់ទៅវាផុតមកជាតិទៅដែរឲ្យឆាប់ផុតពីកុកតែចឹងទៅប្រអណោះធ្វើប្រែកលាជាត្រីងប់មិនដាច់ស្វិញមកដល់នាងនឹងចាក់ផងទីត្រីនឹងធ្វើប្រះខ្វល់ខ្វល់នាងនឹងឃើញរស់ប្រឡែងទៅវិញទៅអូបានថានាងនឹងកាន់សល់បរិសុទ្ធមែនដល់ទីបំផុតក៏បានជួបប្រអណវិញទៅញោមកណ្ដាស់អញ្ចឹងបើយើងមិនខំខ្លួនយើងទេអត់មានអ្នកណាឆ្អែតជំនួសទេញោមណាដូចមកបន់អញ្ចឹងបើគេហូបបាយបើយើងមិនហូបគេទេអត់ឆ្អែតជំនួសទេអញ្ចឹងកុំអាងប្តីកុំអាងប្រពន្ធកុំអាងកូនជួនកាលម៉ែឪស្លាប់ទៅកើតនរកប្រាក់តលទ្រព្យសម្បត្តិនៅកូនកូនគេមិនធ្វើអត់ធ្វើបន់ឲ្យផងក៏មានដែរហើយបើគេធ្វើបន់ឲ្យមិនបានទទួលផងក៏មានដែរមកពីអីមកពីកូនបានចូលមកប្រទៀនផងហ្នឹងកូនវិញបានចូលមកអត់ទិញផងហ្នឹងលោកអាចារ្យហៅចុះហៅឡើងទៅគឺមើលមកថ្ងៃត្រង់ហើយលោកខកចង្ហាន់ឥឡូវហើយអញ្ចឹងបានមកបានមកជាកាច់ចកូវទៅប្រទៀនជំនួសអីអីអញ្ចឹងទៅជួនកាលម៉ែឪអត់បានសោះហើយអញ្ចឹងសង្ឃឹមអីទៅបានគេថាមានទ្រព្យតិចតួចមានកាលចោលលើភ្លើងឆេះអស់ទៅញោមកាលពីខ្លួននៅរស់របស់កងនៅដល់តែយើងស្លាប់ទៅអាតាកូនសោះសង្ឃឹមកូនចៅនៅខាងក្រោយនេះគេធ្វើបន់ឲ្យគេតែសេតែឈ្មោះឲ្យអាចារ្យហៅនឹងឯងក៏ទេដាច់ជាឆ្នាំបាយទំលឹងក្បិតទទួលកញ្ចក់កំពុងអាគ្រឿងមាសគ្រឿងតិចគ្រឿងប្រាក់គ្រឿងស្ពាន់គ្រឿងតុបថាដែលខ្លួនឯងកំរោទីតាំងកញ្ចក់ខ្មៅរហូតតុបតកតទុកកំរងនឹងកូនកូនគេចែកគ្នាអស់ហើយគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកកំរងចែកចែកចែកគ្នាហេតុដូច្នោះនេះរករូបប្រុសស្រីគួរតែគិតអានិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកអាណាទៅជាមួយយើងទេគេជួយហែដំទៅខាងតាមវត្តស្រីស្លាហ្នឹងក្បែរទួលប្រទីនហ្នឹងគេមកវិញអស់ហើយហើយយើងទៅតឯងបើអត់មានផលអត់មានទៀនស្ទាយទៅញោមគុំសង្ឃឹមថាមកកើតជាមនុស្សទៅតឯងតែជាការល្អណាស់អញ្ចឹងបានដឹកខ្លួនមួយទៀតនិយាយពីនាំទៅយ៉ាងមកណៅទូយាយតេកណតកនឹងចាក់ទឹកជាកបិនបាក់ស្ៃលើដៃព្រះអង្គព្រះអង្គស្ទាបើមានទឹកផុសចាំនៅតាបតឹងផុសសង្ទេវៈធីតាដែលកើតឡើងត្រូវមាននិស័យជាមួយនឹងចាំឯនោះឲ្យហើយរួចស្រាច់ទៅទៀតមកលៀនទៅឃើញឯនោះទៅឆ្ងល់ណាស់សួរទេវបុត្រទេវធីតាថាណែនឹងវាមានណាថាវាមានរបស់នន្ទយោបាបកនន្ទយោបាបកអញ្ចឹងលោកម្ចាស់ឲ្យប្រាប់គាត់ឲ្យឆាប់មកផងខ្ញុំព្រះអង្គនឹងឯងនៅក្នុងចាំហើយមកលៀនថាមនុស្សមិនស្លាប់ផងមានខុសចាំដែរណាក៏យករឿងនឹងមកទួព្រះបបព្រះអង្គដល់ចម្រើនមនុស្សយើងមិនស្លាប់ផងវាមានខុសចាំមែនទេចូលបន់នៅចាំមែនទេបងតានិយាយមកលៀនទៅឃើញផ្ទាល់ហើយចាំបាច់មកទួរថាគិតធ្វើអីទៀតដល់អញ្ចឹងទៅបានមកលៀនដឹងច្បាស់ថាអូមនុស្សយើងអញ្ចឹង
យាយតានៅពេលបងឯហ្នឹងជួនកាលគេកំពុងកសាងវិឡាកសាងផ្ទះធំនោះជាក្រោយទៅកាត់ផ្ទះនោះផងមិនដឹងណែជួនកាលទេវតារៀបវិមានទុកស្លាប់ទៅតែកាលឯហ្នឹងប៉ុន្តែកុំភ័យមានតាខ្លះនិយាយថាគាត់ភ័យទៀតអញមានចូលកសាងច្រើនទេខ្លាចខុសវិមានទៅទេវតាគេចាំឲ្យគេឲ្យអញអាយុខ្លីអត់ទេបងហ្នឹងហើយតែធ្វើឲ្យអាយុវែងនោះអ្នកស្លាប់ដោយសារអស់បងឯតាញោមមិនមែនបងនាំឲ្យអាយុខ្លីទេញោមឲ្យដល់អនន្តយោបាសក់ធ្វើបងទៅនិយាយពីប្រពន្ធមុខមិនដែលរីកទេអត់ចូលចិត្តប្តីដឹងស្អីទៅធ្វើបងឲ្យធ្វើលុយកាក់ខំរកទ្រព្យសំទុកយកទៅធ្វើតែបងប្តីដាក់ចង្ហាន់លោករាល់ថ្ងៃដាក់ចង្ហាន់ប្រសងប្រពន្ធនឹងជេរបន្តិចជេរបន្តិចមិនចូលចិត្តដល់តែប្តីធ្វើបងចេះតែឆ្លោះគ្នាមិនត្រូវគ្នាប្តីនឹងថាបើយើងអត់និស័យគ្នាទៅបែកគ្នាក៏បែកទៅលែងគ្នាចាស់ចាស់ក៏គេស្រួលវិញហើយក្មួយហើយបានគ្នាវិញទៅកុំលែងគ្នាដោយសាររឿងធ្វើបងធ្វើទៀនអីបើស្រួលទៅបានគ្នាយកមកវិញលោកប្រពន្ធនឹងឲ្យខំធ្វើបងទៅណែឯងយើងមកតែមិនរស់បានយូរប្រមាណទេណាយើងស្លាប់ទៅនឹងវិលកំណើតទៅមរុខទៅប្រែទៅដេរេឆានមកកើតជាមនុស្សនោះក៏តកោថោទៀតអាប់អត្តញ្ញារូបអាក្រក់បើអញ្ចឹងមានតែបន់នេះយើងបានຕົកបានសบายប៉ុណ្ណឹងហើយល្មមល្មមទៅទីបំផុតស្លាប់ទៅគ្មានយកអីទៅទេឯងតែមកកាពះនឹងឯងគេដុតចោលទៀតប្រពន្ធនោះគេដឹកនាំអញ្ចឹងក៏នៅតែមិនតាមដែរញោមមកឲ្យប្តីនឹងក៏ប្រពន្ធមិនតាមក៏ធ្វើតែឯងប្រាប់ទៅស្លាប់ទៅទៅកើតវិមានឯនោះមែនជីវិតប្រពន្ធបានតែប្តីស្លាប់ទៅទៅរុះយកសាលានឹងមកហ្មងម៉េចសាលាទៅធ្វើស្វាយព្រះឲ្យទៅយុះទៅរុះយកមកទៅរុះយកមកបើធ្វើអីមិនកើតទេក៏ធ្វើអស់ដុតដែរក៏កុំធ្វើបងទៅទៀតអីវាខាតប្រយោជន៍មិនបាច់ធ្វើទេហើយអញ្ចឹងទៅប្រាប់ទៅផ្ទះនឹងលោកមកបិណ្ឌបាតរាល់ថ្ងៃលោកញ៉ាំធ្លាប់ទៅមកបិណ្ឌកន្លែងហ្នឹងប្តីនៅគេប្រវត្តិថ្ងៃលោកមកបិណ្ឌនោះដល់តែលោកមកដល់ជាបន្តិចហ្មងណែលោកឈប់មកឈប់មកបិណ្ឌផ្ទះហ្នឹងលែងឲ្យបិណ្ឌហើយគ្មានវិញណាគេទំនុកបម្រុងទៀតទេអត់មានបិណ្ឌមានទៀនអីពីរឿងដើរបិណ្ឌដើរសុំបាយគេមិនបាច់មកទេគេមិនដាក់ទេដេញជេរបន្តិចលោកទៅទៀតដល់តែនាងធ្វើកម្មធ្ងន់ធ្ងរពេកទៅរស់ដល់កាលាគេស្វាយព្រះហើយញោមអាត្មាសំដែងនេះមុនថាពួកអសុរានៅលើដីនឹងដែរមានទួលនីតិយមមកបាលសម្រាប់មើលមនុស្សអាមនុស្សណាំធ្វើបន់គេយកទៅឲ្យយមរេចកាត់ក្តីគេថាអសុរានឹងមកបង្ហាញហ្មងជាសេនារបស់ស្ដេចវិរវណ្ណនេះពីរនាក់ម្ដងនិមិត្តរូបឲ្យឃើញប្រាប់ថាណែនាង7ថ្ងៃទៀតដល់វេននាងទៅនរុះហើយណាធៀមខ្លួនណាគេប្រាប់ប៉ុណ្ណឹងហើយមិនគិតរកបន់រកកតលអញមិនជឿអញមិនទៅដាំបាយពីឲ្យឆ្អែតចាក់សោស្វាផ្ទះឲ្យចិត្តដាក់កលឹះប្រអួយទាំងអស់ចូលក្នុងនឹងកបាយអាយៈនឹងវាមកយកអញបានហើយយកមកបាលគ្រាន់តែប្រាប់ប៉ុណ្ណឹងក៏បាត់រូបទៅវិញទៅដល់ថ្ងៃទី7គេមកយកបើតាមយើងធម្មតាគេមិនឲ្យឃើញទេវាមកដល់បាត់រូបទៅយើងស្លាប់ទៅគេយកទៅប៉ុន្តែដោយសារនាងនឹងវាធ្វើអំពើនឹងអាក្រក់ទៅគេឲ្យនាងនឹងឃើញផ្នែកត្រោះប៉ុន្តែប្រហែលជាមនុស្សយើងតាមអញមើលមិនឃើញទេប៉ុន្តែនាងនឹងឃើញផ្នែកត្រោះអ្នកពីរអ្នកនឹងមកដល់ចាប់ហែងយ៉ាងផ្ទះហែកខ្លោកលោកដៃចាប់យកនាងនឹងមកដល់ហ្មងអើបើយើងចាប់យកមកហ្នឹងបើតាមមើលទៅថាយកតែប្រលឹងនាងនឹងមកអាខ្លួនដេកស្លាប់នៅផ្ទះនឹងទៅហើយអញ្ចឹងខ្ញុំណាដល់តែយកមកគេចង់ផ្ទឹមផ្ទាល់ឲ្យនាងនឹងមិនយកទៅឲ្យយំរៀបភ្លាមទេយកទៅប្រហាញប្តីនោះប្តីនៅតាប្រតាំងអត់ត្រូវប្រហាញដាក់មុខប្តីចាប់តែកលែងឃើញប្តីថ្វាយអង្គមទៅហ្មងបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅឲ្យយំរៀបឥឡូវគេយកខ្ញុំទៅទៅរស់ឥឡូវជួយខ្ញុំផងមកប្តីកប៊ីក្បាលហួសចិត្តហើយនាងហួសហើយយើងមិនអាចជួយនាងបានទេយើងធ្លាប់ជាប្តីប្រពន្ធនឹងគ្នាខ្ញុំដឹកនាំនាងឲ្យខំធ្វើបន់ធ្វើទៀននាងបែរទៅជាកំតិចបន់ខ្ញុំនាងបែរទៅជាឆ្លោះតននឹងខ្ញុំរហូតដល់តែនាងទៅរស់កំតិចសាលាដែលគេថ្វាយព្រះរួចទៀតមិនតែប៉ុណ្ណោះទៀតតោតនាងបានជាបន្តិចផ្ដាសាភិក្ខុសង្ឃនាងធ្វើអំពើកម្មធ្ងន់ណាស់នាងទៅតាមយថាកម្មនាងចោះយមរាជ
យមបាលក៏យកមកថ្វាយយមរេចយមរេចក៏បោះឆេះក្នុងនរកទាល់តែឡូវនឹងទៅយមអត់ទាន់បានឡើងមកទេយមខណេះប្តីប្រពន្ធជាមួយគ្នាមែនប៉ុន្តែស្លាប់ទៅកម្មបែងចែកខុសគ្នាអញ្ចឹងហើយអញ្ចឹងបានលោកម្ដាយលោកយាយលោកតាមានលោកតាភៀងលោកយាយភីគាត់ដឹងគាត់ខំធ្វើបុណ្យទុកឲ្យហើយហើយកូនកូនឃើញអញ្ចឹងក៏ជួយជ្រះថ្លាធ្វើបុណ្យជាមួយនឹងទៀតឲ្យវាជួបជុំឪពុកជួបជុំម្ដាយឧបត្ថម្ភគ្នាក្នុងបុណ្យនឹងតាន់ម្ដាយឪពុកនៅរស់នឹងជាការល្អណាស់ហើយសំដែងអញ្ចឹងមែននៃថាបុណ្យបច្ច័យ4នឹងវាបានផលទៅជាតិក្រោយទៅញោមបច្ចុប្បន្ននឹងក៏ដែរមុននឹងបញ្ចប់ធម៌ទេសនាអាត្មាចង់និយាយពីរឿងបច្ចុប្បន្ននឹងជូនទៀតប៉ុន្តែដល់ឲ្យប្រពុតសំដែងវែកញែកពីផលកម្មរបស់មនុស្សអញ្ចឹងទៅសុខមៈមានលុបដែលកូនតោទៅជាព្រាមសួរមិញហ្នឹងជ្រះថ្លាតែមកច្បាស់ហើយជឿនៅផលរបស់កម្មជឿអញ្ចឹងទៅស្រាប់តែថ្វាយអង្គមផងដល់នៅប្រពុតប្រធមប្រសងកាន់ផលពីថ្ងៃនោះមកតែម្ដងហើយបាទសទ្ធាមួយទៀតតថាកតៈពោធិសទ្ធាយើងជឿនៅការត្រាស់ដឹងរបស់ប្រពុតជឿថាមានប្រពុតនាំផ្លូវឲ្យញោមណាចាប់ពីថ្ងៃហ្នឹងទៅយើងតន់សាសនាប្រពុតហើយញោមកុំស្វេប្រហែឲ្យសោះដល់ពេលហើយដល់វេលាហើយដែលយើងអាចស្ដាប់ធម៌យកបានហើយបើយើងស្វេប្រហែកែងលោកកើតជាតិក្រោយមិនតន់សាសនាប្រពុតស្លាប់ពីនេះទៅក៏លោកកើតឡើងវិញផុតសាសនាបាត់ទៅមានអ្នកណាធ្វើបុណ្យទៀតមានលោកឯណាមកធ្វើបុណ្យទៀតឥឡូវតន់ហើយដល់ពេលដល់វេលាយើងភ្ញាក់រលឹកដឹងខ្លួនហើយមិនដឹងថាធ្លាប់ទៅនរកទៅប្រែតប្រមាណលានឆ្នាំហើយមកទេបើអញ្ចឹងជឿទៅលើប្រពុតហើយបើជឿទៅប្រពុតត្រង់សំដែងថាបានបុណ្យក្នុងបច្ចុប្បន្ននឹងក៏មានដែរមិនចាំតែអនាគតទេប៉ុន្តែឲ្យតែបាបយើងស្បោយគេមកស្ដាប់ធម៌ទាំងក្មេងទាំងចាស់ឮអញ្ចឹងពីជំនាន់ព្រះតែបើគេនឹកឃើញអើបើអញ្ចឹងអញគិតធ្វើបុណ្យនេះហើយដល់តែធ្វើបុណ្យនេះហើយយកលោកគ្នាស្អែកមុនលោកមកវត្តនឹងឲ្យអស់មកឆាន់ផ្ទះឧបមាដូចវត្តព្រៃស្លាអញ្ចឹងលោកច្រើនយកឲ្យអស់អ្នកថាខ្ញុំយក100យក100អង្គទៅផ្ទៃខ្លះថាខ្ញុំយក200អង្គនិយាយខ្លះថាខ្ញុំយក2អង្គខ្លះថាខ្ញុំយក1អង្គមានលោកអាចារ្យមួយប៉ាកែគាត់ឈ្មោះដូចអាចារ្យវត្តយើងនោះអាចារ្យប៉ាកែគាត់ឈ្មោះគាត់ទេមកគាត់ដាក់កដាស់គាត់ដាក់កដាស់យាយនេះ2អង្គយាយនេះ1អង្គយាយនោះ1អង្គប្រាប់ទៅអញ្ចឹងទៅប្រាប់ទៅជួបអ្នកម្នាក់នោះក្រជាងគេប្រចាំភូមិដើរមកដល់គាត់បញ្យល់ថាណែអ្នកអើយគេហៅថាទុកកថាណែឯងនឹងល្បីថាក្រជាងគេមកភូមិនឹងដឹងខ្លួននេះបើជាតិមុនមិនបានធ្វើបុណ្យមកណាកម្មវាប្រល់អញ្ចឹងហើយបើជាតិនឹងណែឯងធ្វើប្រហែលអញ្ចឹងទៀតណែឯងនៅក្រប្រមាណជាតិទៀតហ៎ឯងភ្ញាក់ខ្លួនព្រើថាមែនជាតិនឹងអញវាលហាមដំបានហ្នឹងមកជាតិមុនក្បាស់បងណាបើអញ្ចឹងឯងបើជាតិនឹងក្រប៉ុណ្ណឹងឯងបើមិនបានធ្វើបន្តជាតិក្រោយក្រលើនឹងទៀតអញអូធ្វើដាក់ខ្ញុំយកឈ្មោះលោកហ្មងយកលោកហ្មងបើតែប្រាប់ប្រពន្ធឯងហ៎អញចុះឈ្មោះស្អែកយកលោកគេហ្មងហើយតាធ្វើបន្តប្រពន្ធនឹងក៏ថាអើមែនឯងណាយើងមិនបានធ្វើបន្តណាបានជាតិនឹងអាផបណាខំរកជាឈ្នៀលឈ្នៀលតែមើលយល់បាយបានទៅខ្វះល្ងាចបើអញ្ចឹងបើជាតិនឹងយើងបានធ្វើទៅជាតិក្រោយនៅតែខ្ញុំគេមកអាយុទៀតអញ្ចឹងណាឯងណាអើត្រេកអរណាអញ្ចឹងអើឥឡូវចោះឈ្មោះលោករេយើងបាត់ចង្ហាន់ឲ្យធ្វើបើយើងគ្មានអង្គផងតោះទៅធ្វើមកទៅជួលសេដ្ឋីសេដ្ឋីយកលោក200អង្គត្រូវការកម្មកបុកអង្គត្រូវការរកអស់ដើម្បីធ្វើចង្ហាន់លោកតែកអើមកត្រូវអាប្តីនឹងគិតទៅពីពោះអស់នឹងដងទឹកអាប្រពន្ធនឹងគិតទៅពីរែងអង្គធ្វើការថ្ងៃនឹងចម្លែកខុសគេធ្វើដោយក្តីពេញចិត្តអារម្មណ៍នឹងក៏ស្អែកអញបានលោកហ្មងស្អែកបានធ្វើបន់នឹងវាសុបាយធ្វើមិនខ្លាចហត់ផងតែថ្ងៃពីអ្នកដីប្រពន្ធចែកកេះគ្នាមើលឯងមើលអ្នកពីអ្នកហ្នឹងធ្វើការថ្ងៃហ្នឹងក៏ចម្លែកខុសគេម៉េះដល់តែធ្វើចប់ទៅសួរថាម៉េចក៏ណែឯងព្រេចអខ្លាំងណាស់ថ្ងៃហ្នឹងប្រឹងម៉េះថាបានតែខ្ញុំប្រឹងខ្ញុំជាស្លាព្រមដល់បានធ្វើបន់គេទេបានម្ដងនឹងខំឯណាណីហ្មងអញ្ចឹងគេឲ្យទៀនពីចំណែកហ្មងណែអានេះថ្លៃឈ្នួលណាអានេះថ្លៃដែលខ្ញុំជ្រះថ្លាងឯងខ្ញុំចូលបន់ជាមួយណែឯងដែរអាប្រពន្ធនោះក៏គេឲ្យពីចំណែកអាប្តីក៏ពីចំណែកបានមកតែហ្មងខ្ញុំមកដេកជំនឹងបន់ឲ្យទៅភ្លឺឲ្យវាចាប់ព្រឹកអាងបានធ្វើបន់
ត្រាប់តែដល់ដីខលលួតែដល់លួតែភ្ញាក់ឡើងចង់ភ្លឺខកដល់ហ្មងដាក់ប្រៃនេះឯងភ្លឺបោះលោតែទៅទៅទៅត្រោបន្លែមកខ្ញុំរៀបចំដាំបាយតែក៏ទៅរកបន្លែអាប្តីទៅដាំបេះផលិតដេះច្រាច់ជើងតកូនណក្រៅក្រៅភូមិមកទៅដាំបេះហើយដោយថាយើងឯងប្រែជីកចឹងខ្ញុំណាទៅដាំជីកបេះហើយនោះវាប្រាប់តាអ្នកនេសាទគេកំពុងតែដោះត្រីគេនៅក្នុងបឹងនោះតែបកោកហើយនេះគេដាំបេះបដៅជើងបដៅគេសบายទាំងស្រុកឥឡូវគេលបមើលជិះសบายចិត្តស្អីនោះជើងនោះណែអាមហាក្រអុយសោចសบายមែនហើយនោះហាបេះបន្លែណាស្លោប្រគិនលោកឥឡូវឆានឥឡូវឯងខ្ញុំនឹងបានធ្វើបឹងឯហ្នឹងអូលោកឯណាមកឆានស្លោបន្លែស្ដុតចឹងឯម្នេះម្នេះដោតត្រីឲ្យគ្នាបន្តិចចាំគ្នាឲ្យខ្លះអាត្រីងប់ងប់គេនោះទៅអង្គុយដោតឲ្យគេណានេះតម្លៃថ្លៃប៉ុណ្ណេះនេះតម្លៃថ្លៃប៉ុណ្ណេះដោតចប់ហើយគេថាអើនោះខ្ញុំកប់ត្រីស្ពិនងប់ងប់ត្រាប់4នឹងខ្វាច់នោះទៅយកយកទៅធ្វើចង្ហាន់លោកទៅស្រោតបានត្រីក៏បានបន្លែក៏បាននិយាយពីអទៅផ្ទះហ្មងញោមមកដល់តែធ្វើអចឹងពេកនោះវាក្តៅឆេវដល់តែបានបានអង្គុយមិនសក់នៅឃើញតែមនុស្សជាខ្លាំងណាចង់មកជួយមាននិស័យខ្ពស់បានចុះមកដល់ប្រែកលាធ្វើអ្នកកចាស់មួយនោះញោមមកអ្នកកំសត់មួយនិយាយពីចាស់មហាចាស់ក្រមហាក្រអាត្រះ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 ដើមមកមកស្ទះគាត់នឹងលោកឲ្យខ្ញុំក្រខ្សត់ណាលោកជួយខ្ញុំផងណាជួយរឿងស្អីលោកគាត់ខ្ញុំសុំមកទីឈ្មោះទីឈ្មោះឡាម៉ាច់បើខ្ញុំនឹងវាក្រដែរទាំងខ្ញុំជួយខ្ញុំផងខ្ញុំមានការងារខ្ញុំធ្វើខ្ញុំទីឈ្មោះអើខ្ញុំនឹងវាទីឈ្មោះគេដែរហ្នឹងអូអានេះតែបេតាជួយខ្ញុំផងតែជួយឲ្យម៉េចវាក្រដូចតែគ្នាហ្នឹងបានមួយថ្ងៃខ្វះមួយថ្ងៃហ្នឹងអេលោកអានេះតែបេតាខ្ញុំផងបើចេះធ្វើស្អីទេហ្នឹងខ្ញុំអត់ចេះធ្វើអីផងចេះតែដាំម៉ែងស្លោអាចេះតែដាំម៉ែងស្លោហើយចេះស្លោមកពេលយកប្រមាណស្លោធ្វើអីខ្ញុំស្លោធ្វើចង្ហាន់លោកឥឡូវហ្នឹងអូបើអញ្ចឹងខ្ញុំជួយស្លោហើយនេះខ្ញុំជួយស្លោបើមិនបាច់យកឈ្នួលទេខ្ញុំសុំចែកបនផងបានទេអីម៉ែវាមិនឲ្យជាស្លោក៏មិនហើឲ្យជាស្លោក៏ទៅអ្នកតែអ្នកក្រដូចតែគ្នាយើងនឹងអនុគ្រោះគ្នាចឹងទៅឲ្យបានបនទាំងអស់នេះកុំឲ្យជាក្រោយវាក្រទាំងអស់គ្នាចឹងទៀតណាញោមឯងមេត្តាដល់គ្នាចឹងទៀតឲ្យស្លោហើយនឹងគេចូលទៅស្លោបើតាមពិតបានខ្លាំងខ្លាយនេះញោមចូលទៅស្លោដេញតាទៅទៅយកលោកទៅយកលោកទៅខ្ញុំអ្នកស្លោហើយនឹងវឹងទៅយកលោកសបាយណាស់ដើរបដៅរត់បដៅញឹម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 ទៅដល់អ្នកកាន់វិជីគេកំពុងតែឆ្កាងដៃឆ្កាងជើងចែកលោកតែត្រូវកេះណែណែណែមកខ្ញុំមកយកលោកឯណាលោកខ្ញុំមកខ្ញុំបានអងណាឯនោះចម្លើងព្រែកដាក់អឺចម្លាញ់ឲ្យគ្នាអភ័យទោសស្រាច់ទៅហើយផលិតឲ្យឆឹងឲ្យគេយកអស់លីងមិញដែរឲ្យគេយកអស់លីងហើយអ្នកឲ្យណែអភ័យទោសខ្ញុំផងឯនេះកំពុងតែសបាយសោចទុនជកងណាញោមអប់គូទាំងដៃព្រូដោយយមអានីលដៃហ្មងអ្នកអើយអ្នកមកសាល់មិញនិយាយគ្នាឲ្យតឡាំងតឲ្យលោកខ្ញុំហ្មងខ្ញុំខំធ្វើការតាំងប្តីតាំងប្រពន្ធណាសបាយត្រេកអរនឹងបានធ្វើបងម្ដងឥឡូវអ្នកឯងធ្វើឲ្យខ្ញុំវិនាសទៀតហើយអ្នកឯងធ្វើឲ្យខ្ញុំខាតបងហើយអញ្ចឹងយមអានីលដៃចាប់តែអ្នកកាន់បជីអំបគេហ្មងប៉ុន្តែមិនអ្នកកាន់បជីរបស់យើងទេញោមណាអាត្មាជិះប្រៀបធៀបទេមិនមែនអាចារ្យរបស់យើងទេអាចារ្យរបស់គេហ្នឹងគេថាអ្នកអើយអ្នកណែកុំខឹងនឹងខ្ញុំណាសំឡាញ់ឲ្យខ្ញុំបានបនផងណែកុំខឹងនឹងខ្ញុំទេខ្ញុំអភ័យទោសខ្ញុំឲ្យមានចេតនាឲ្យតែខ្ញុំផ្លេចប៉ុន្តែចេះខ្ញុំមានវាសនាមានផ្លូវមួយដែលណែមាននិស័យគង់ឲ្យបានព្រះអង្គអត់ទទួលណាសោះហ្នឹងព្រះអង្គនៅឯវត្តហ្នឹងលឺតែប៉ុណ្ណឹងលើកឈរឡើងបោះដីហើយខ្នងហ្នឹងខុយធ្លុបរត់ពឹងតាមងវត្តនិយាយពីមុខគាត់ណកថ្ងៃនេះសិតតែនិមន្តនឹងមន្ត្រីឲ្យត្រៀបនៅចាំមុខគាត់តងមិនក៏បងព្រមបាទទ្វាទៅគេចាំនិមន្តព្រះអង្គទៅវាំងខ្លះចាំនិមន្តទៅវិមានខ្លួនខ្លះចាំនិមន្តទៅផ្ទះព្រមមិនព្រមចេញគាត់នឹងរត់ទៅដល់ខោមខោអើមកជែកគេជែកឯងចូលរុកទៅក្នុងគេគាត់ណែណែទៅណានោះកុំទៅខោមខោអើមកបងរុកទៅណាកុំទៅហេតែខ្ញុំរុកទៅដល់មាត់ទ្វាគាត់ព្រះអង្គទឹកស្បដាក់ទ្វាបងអើយបង
មកស្រុកនេះគ្មានណាក្រជាងខ្ញុំទៀតទេមានតែខ្ញុំទេក្រដាច់គេបងឯងអនុគ្រោះដល់ខ្ញុំផងមកបងស្រាប់តែបងបើគ្រាហុចបាតមកឲ្យគាត់នឹងកាន់ស្បអូយញោមអើយដូចបានដុំមាសដុំពេជ្រប៉ុណ្ណឹងខ្ញុំវិត្រេកអររំភើបណាស់បានហើយបានអញប៉ុណ្ណឹងបានមែនអូសប្បាយណាស់ញោមរំភើបព្រឺខ្លួនអស់ស្រាប់ទៅដល់ចឹងមកនិយាយពីពួកមន្ត្រីធំធំគេតាមមើលហ្កេះនេះសម្លាញ់ឲ្យមកគ្នាមកគ្នាឲ្យ100ថាប៉ណ្ណាក់ហើយអត់ទេមួយតែឲ្យមកគ្នាមកគ្នាឲ្យ1000ថាប៉ណ្ណាក់ថាអត់ទេមួយតែឲ្យមកគ្នាមកគ្នាឲ្យ10000ថាប៉ណ្ណាក់លោកកោខ្ញុំយកលុយលោក10000 10000មកចាយអស់ទៅជាតិក្រោយខ្ញុំគេអត់ដែរចឹងខ្ញុំមិននេះធ្វើបាត់ម្ដងធ្វើឲ្យកើតហ្មងអត់អីអត់យកយកដើរទៅស្ដាច់ថាហ៎មិនបាច់ទៅវល់វាទេទៀះវាមើលមិនយល់ទេវាគ្មានអីប្រមាណទេអានឹងព្រៀបធៀបដូចតខ្មែរយើងយ៉ាងច្រើនពហុអំបិលទឹកត្រីទេចាំតែបងទៅឆាន់ទទួលចង្ហាន់ទៀះវាឲ្យចាំមុនបងមកវាំងទៅបានណាកុំទៅដើមវាឲ្យយកនំទៅដល់ផ្ទះនិយាយពីផ្ទះគាត់នងទៀតណាចូលទៅតែមិនអោនពោកចាំណាយំផ្ទះគាត់ដល់តែពេលប្រកួតយាងទៅដីទៅនឹងវាខោងទៅក្រោមផ្ទះនឹងដកជាងកតោវែងបន្តិចឡើងមកលើអត់មានទើបផងសោះគេក្រាលកទេរួចត្រាច់ឲ្យផងឆាន់អញ្ចឹងទៅទទួលចង្ហាន់ចប់និយាយថាមិនតន់ទទួលចង្ហាន់ទេអ្នកចង់ទៅបាននេះនំមិនដឹងជាខ្លោដាក់អីទេយំដាក់ទឹកបិជែងទឹកបងបញ្ចុះទឹកគ្រឿងទឹកក្នុងសឡហើយយើងមិនដឹងថាបានដាក់អីខ្លះដល់តែពេលស្ដាច់ទៅលោកមើលចាំអ្នកស្ដាច់នឹងបរិវារម៉ាត់អីចាំទៅយកព្រះអង្គមកឆាន់ក្នុងវាំងវិញដល់ឡាប្រអានបើកឆ្នាំងកឡោភុចអាខ្លាំងឆ្នាំងកឡោនឹងវាជះថាយផ្សាយទៅដល់ស្ដាច់ព្រះទឹកមកខ្ពៀខ្ពៀរបស់ខ្ញុំហើយឯងវាមិនដែលស្ទះកឡោស្អីគឺវាឆ្ងាញ់ម្ល៉េះគ្រាន់តែធំខ្លាំងធំទ្រាំបានតាំងអាម៉ាតាំងស្ដាច់ព្រះទឹកមកខ្ពៀខ្ពៀរស្លោគេគួរអស្ចារ្យហ្មងអង្គុយទ្រាំបានវាឈួយម្ល៉េះហើយមកទៅទ្រាំនឹងទៀតហូរទឹកមកដល់ទៅវាំងវិញទៅវាំងទៅដល់តែឆាន់រួចស្រាច់ជូនដំណើរព្រះអង្គទៅគាត់ធ្វើបន់ជាតិនឹងបានផលគាត់ភ្លៀងញោមណាអំណាចរដ្ឋតានត្រូវឲ្យគាត់បានជាមានជាពេជ្រតការៈធ្លាក់ភ្លៀងប្រាយមកលើដបងក្បឿងគាត់ជាអំណាចអំណោយរបស់គាត់ដែលគាត់មានពីជាតិមុនមកប៉ុន្តែគាត់មានបាបបានជាក្រនឹងមកពីកម្មពីអីចឹងទៅដល់ឥឡូវគាត់ធ្វើបន់នឹងបន់ជួយតនហនណាស្រាប់តែមានធ្លាក់មកធ្លាក់ហ៊ុយហៀដបងផ្ទះមកដល់ខាងក្រៅគាត់រត់វឹងទៅដល់វាំងប្រពន្ធដឹកដៃកូនចេញមកមើលឃើញមាសអញ្ចឹងទទួលស្ដាច់រៀនយកទៀតអ្នកស្មោះត្រង់ត្រង់ប៉ណ្ណឹងឃើញមាសធ្លាក់ផ្ទះគាត់រៀនយកទៀតទៅថ្វាយអង្គមស្ដាច់ព្រះអង្គឲ្យមិនដឹងមាសមកពីណាធ្លាក់ប្រើផ្ទះខ្ញុំដល់អញ្ចឹងទៅស្ដាច់ថាអាណាធ្លាក់ហួសផ្ទះកើតយកមកវាំងមកអាណាដែលលាក់ទៅផ្ទះណៃណៃយកទៅគាត់យកតែចំណាយនឹងផ្ទះគាត់នឹងអាប្រមាណដឹកទៅដល់វាំងទាំងអស់ស្ដាច់ថាគាត់នឹងស្មោះត្រង់មែនហៅនិមន្តមន្ត្រីមកប្រជុំចាប់ពីថ្ងៃហ្នឹងទៅអ្នកឯងធ្វើជាតែថៃចុះបកគលមាសពេជ្រឲ្យធ្វើជាតែថៃហើយលែងទៅនៅអាកូនខ្ទមកចាស់ក្នុងទៅណេះមកនៅអាដីសថៃចាស់គេពីដើមណេះមកបកគលដីនឹងឲ្យទៀតធ្វើផ្ទះនៅទៅនឹងទៅបានមាសបានពេជ្រកសាងវិមាននៅទៅនឹងយោមកប្រាប់ទៅជាងនឹងគេកាប់កោះកាត់កោះចេញទៅប៉ិនពីងមកទៀតគេបើកពីងមើលសិតតមាសសិតតពេជ្រទៀតយកមកថ្វាយស្រេចព្រះអង្គឲ្យកាប់ដីឃើញសិតតមាសពេជ្រកប់នៅនឹងអាទាំងឡាយសថៃជាតិមុននោះបានស្រេចថានងចំណែកណាយណាយទទួលយកចុះឃុំក្រងរបស់នងចុះចាប់ពីថ្ងៃនងទៅមានបានលបើកក្រតែហ្មងញោមលបើកក្រពីបច្ចុប្បន្នញោមគេណាធ្វើបន់មានអញ្ចឹងដែរតាអាត្មាមានគេថាសើច្រើនគេថាខ្ញុំកណាមិនទៅចោលទេគុណមុខលបអ្នកនៅមិនពេញទេញោមអ្នករកទីតកែធំធំទៀតគាត់ប្រាប់ខ្ញុំកណាឲ្យទៅធ្វើបន់ក៏កំណត់មកវិញមុខលបកណាដឹងតែឈប់មកហ្មងជួនកាលរាប់ពាន់ដុល្លារព្រឹសអញ្ចឹងណាខ្ញុំកណាជឿច្បាស់ណា
ចូលឆ្នាំខ្ញុំបិទអីពីណាមជឿមជឿខ្ញុំទៅធ្វើហើយស្រុកកំណើតខ្ញុំមិនដែលចោលទេពីព្រោះតែខ្ញុំទៅធ្វើមកវិញវាមិនដែលក្រវាដឹងតែឡើងជិបជិបមកមើលញោមមើលបច្ចុប្បន្នវានៅកកកប៉ុណ្ណឹងហើយនៅតែគេមិនជឿអីទៀតហើយយ៉ាងបានថ្ងៃហ្នឹងញោមធ្វើឲ្យខ្ញុំនៅទទួលបនបច្ច័យ4របស់យើងហ្នឹងលោកតាភៀងលោកយាយភីហើយព្រមទាំងបងប្អូនបបការីជឹងកូនចៅផៅសម្ដានព្រៀងរៀនទាំងអស់ប៉ុន្តែកុំតូចចិត្តពេលនេះលោកទេសថាធ្វើព្រៀងបានព្រៀងហើយចុះអញធ្វើមិនក៏វាមិនបានព្រៀងអានឹងដឹងឲ្យហើយទៅជាពាក់កម្មគេវិមុនវិច្រើនសងឲ្យគេអស់ទៅរួចខ្លួនបានយើងណាហើយចឹងមកវិញយើងមិនតន់សងកំណត់កម្មអស់ទៅអស់ទៅបានយើងណាញោមណាចឹងបបការីជនខ្មោចមុនខ្មោចក្រោយ100ជន1000ទម្រួតដែលបាក់បែកចែកឋានទៅ7សណ្ដានឬ8សណ្ដានដែលទទួលផលបន់នេះទាំងអស់គ្នាហើយបបាទទទួលឲ្យសម្បត្តិទឹករួចឲ្យពរជ័យដល់កូនចៅយាយតាប្រុសស្រីនៅខាងក្រោយអានេះឲ្យសពឲ្យចម្រើនកម្មសម្បត្តិគ្រប់ប្រការមានបញ្ញារររជាតិកូនចៅចិត្តរស់ស៊ីមានបានកាត់កាលមានគុំតេជៈជុំរងបានតិចកលិចបានច្រើនតាំងអភិជ្រូកគោកបីតម្រៃទេមន់ទាលីអូកណូតសពសបានឡានម៉ូតូធូលឡើងវិតាសាវ៉ាសុយសគីកាមេរីលុបទីបាត់ណាអ្វីអ្វីក៏សម្រេចទឹកតាំងតាបានដោយបំណងរស់ស៊ីចំនួនជួយចំណាញ់ចូលអត់មានចិញ្ចរៀងរាល់ថ្ងៃលក់ឲ្យបានថ្លៃពេញមកឲ្យបានថោកកាន់ឡើងទៅទាំងខៅធំអោចាតាំងពីបច្ចុប្បន្នរៀងរៀបស្លាប់ជាតិណាណាកុំឲ្យវល់កំណត់ទៅនរុបទៅប្រែដេរឆានអសូរកាយឯសោះកើតជាតិណាណាមានកូនសត្វកូនល្អជួបនឹងព្រះប្រទេសទៅនឹងធေါ်ជួបទៅអ្នកល្អជួបតែតបបរោះកុំឲ្យខ្វាក់កុំឲ្យខ្វិនកុំឲ្យខ្វងកុំឲ្យឆ្លងកុំឲ្យកោទាំងអ្នកជើងជាក្រានទាំងអ្នកចុងភៅអ្នករត់ទឹកអ្នកបំរើភឿជួយចាត់ជួយចែងលីសែងលើកទុកលើកដាក់ក៏ដោយគ្នាអ្នកដែលមកចូលតាំងតែពីបាយមួយវេចតណ្ដែងមួយគួស្លាមកចំណិតមកលូមកតលឹកទឹកមកតឡោទៅផ្ទះបាត់ហើយក្តីនៅទីនេះក្តីក៏សូមឲ្យបានផលបន់នេះទាំងអស់គ្នាអ្នកមិនបានមកចូលរួមទេគ្រាន់តែត្រេកអរនៅផ្ទះក៏សូមឲ្យបានបន់ទាំងអស់គ្នាដែរបើចឹងញោមញាតិប្រាថ្នាយ៉ាងណាស្ទឹកស្ទៀវក្នុងចិត្តដែលអាត្មាមិនបានដឹកនឹងឲ្យសម្រេចរៀងរៀងខ្លួនកំបីអខានឡើយការឆ្លាតឆ្លៃសំដែងធម៌ទេសនាថ្ងៃនេះក៏សូមនមមទៅចុះអេវ៉ាំង